សូមជូនកម្មវិធីនីតិព្រះធម៌និងមរតកពុទ្ធសាសនាកម្មវិធីនេះត្រូវស្ថាបនាឡើងដោយព្រះភិក្ខុធម្មបញ្ញោតសុំបញ្ញានិងមានគោលបំណងរួមមានដូចខាងក្រោម1បង្កើនការយល់ដឹងផ្នែកព្រះធម៌និងចំណេះដឹងទូទៅដល់គ្រប់ស្រទាប់បរិស័ទ2ផ្ដល់ឲ្យនៅភាពជាម្ចាស់ការនិងទំនុកចិត្តក្នុងការបដិបត្តិនៅរាល់កម្មវិធីបុណ្យនានាតាមបែបប្រពៃណីព្រះពុទ្ធសាសនា3ផ្ដល់នៅសប្បុរសធម៌ទាំងផ្នែកសម្ភារៈនិងផ្លូវចិត្តជួយដល់សង្គមជាតិสัพพะกะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมริกิริยานมัสการถวายบังคมโนในองค์ខ្ញុំปุคคณาទាំង2พระองค์อัตถะចូលមានរតនត្យស័កចំពោះប្រជុំ3នៃបត្រៃសរណៈអតរេណៈដោយសេចក្តីគោរពជ្រះថ្លាសពន្តរាយនិវរណត្ថំដោយអំណាចកិរិយាក្រើនរំលឹកនឹកទៅដល់ប្រជុំ3នៃប្រត្រៃសរណៈក៏សូមឲ្យចង្រៃអពមង្គលកលកណីភយន្តរាយទាំងឡាយទាំងពួងដែលធ្លាប់កើតមានឡើងហើយក្តីកំពុងតែកើតឡើងឬក៏នឹងកើតឡើងក្នុងពេលខាងមុខក្តីក៏សូមឲ្យចង្រៃអពមង្គលកលកណីភយន្តរាយទាំងឡាយទាំងពួងនោះបរវាសជៀសចេញឆ្ងាយពីករជ្ជកាយបកណាមចាស់និងអស់លោកអ្នកជាសាធុសប្បុរសមហាបរិស័ទដែលបាននឹងកំពុងមានប្រវត្តិមាននិងវត្តមាននៅក្នុងបញ្ញពវេសនដ្ឋាននិវេលាគ្រានេះ
ដោយបដូរយកមកវិញនៅសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីសុភមង្គលចាប់តាំងតែពីពេលនេះតទៅកំបីក្លៀងក្លៀតក្លាយទៅជាបការៈដតីឡើយហិតោបរង្គធម្មទីសណង្អរភិសាមៈដំណរតភ្ជាប់អំពីកិរិយាប្រារព្ធនៅបទនមស្ការនិងបណាមគាថានេះទៅក៏តម្រូវឲ្យអង្គខ្ញុំពុគណាអាត្មាភាពទាំងពីរព្រះអង្គសូមឱកាសអំពីសំណាក់អស់លោកអ្នកដែលជាអាជ្ញាធរដែនដីអភិបាលថែរក្សាការពារឃុំក្រងនៅទីនេះក៏ដូចជាការអនុញ្ញាតអំពីអស់លោកអ្នកប្រាជ្ញកវីបណ្ឌិតនិស្សិតបញ្ញវន្តជើងព្រះកម្ពីលោកគ្រូអាចារ្យគណៈកម្មការដែលសុទ្ធសឹងតែជាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងនៅតំបន់នេះផងដែរក៏សូមការអនុញ្ញាតអំពីម្ចាស់ដើមទានប្រធានដើមបុណ្យមួយអន្លើដោយមហាបរិស័ទអំពីគ្រប់ទិសទីដើម្បីនឹងបាននាំមកនៅព្រះអវាទរបស់ព្រះអនាវរណញ្ញាណជាបរមគ្រូនៃយើងដើម្បីនឹងយកមកសម្ដែងត្រដាងលាតលាទៅតាមរបៀបការសម្ដែងពធទេសនាបុច្ឆាវិសัจនីក្រែ2នៅក្នុងវេលាគ្រានេះគឺស្ថិតនៅក្នុងកម្មវិធីបុណ្យខួបគម្រប់3ឆ្នាំនិងបុណ្យបច្ច័យ4នៃម្ចាស់ដើមទានប្រធានដើមបុណ្យអញ្ចឹងហើយនៅក្នុងថ្ងៃនេះដូចដែលប្រកាសណាម្ចាស់និងញាតិញោមបានដឹងបានជ្រាបគ្រប់ព្រះអង្គគ្រប់គ្នាហើយថាប្រពៃណីខ្មែរយើងតែងតែមានទំនៀមទម្លាប់មួយដ៏ល្អផូរផង់គឺមិនដែលបោះបង់ចោលទេបើទោះបីជាប្រារព្ធធ្វើនៅកម្មវិធីអ្វីក៏ដោយដោយឡែកនៅក្នុងកិច្ចកម្មរបៀបវិរៈនៃការសម្ដែងពធទេសនាក៏មានដំណើរដើមតងលំដាប់លំដោយនៃការបែងចែកតាំងនៅខនិកនាមសន្និមត់នាមដល់អង្គធម្មកថាអាចារ្យដើម្បីប្ររព្ធនៅពធទេសនាដើម្បីនឹងមានឱកាសលើកយកនៅព្រះគាថាព្រះពុទ្ធដីកាមកសម្ដែងនៅក្នុងវេលាគ្រានេះអញ្ចឹងហើយញាតិញោមជាសាទុសប្បុរសពធទេសនាប្រព្រឹត្តទៅក្រែ2យ៉ាងដូច្នេះអង្គខ្ញុំពុគណាអាត្មាភាពដែលបានចាប់នៅក្បាលไมក្រូហ្វូនជាដំបូងជាបឋមសូមឱកាសសម្រាប់ខ្លួនឯងនៅក្នុងវេលាគ្រានេះប្រមាណជា1ម៉ោងឬក៏ជាង1ម៉ោងតែប៉ុណ្ណឹងទេដែលអាត្មាភាពមានកិត្តិយសទទួលការនិមន្តពីម្ចាស់ដើមទានប្រធានដើមបុណ្យអរតនីនិមន្តមកពីខេត្តកំពង់ចាមពូលគឺកុដិលេខ1វត្តបទុមរតនដីដុះនឹងឯធម្មបញ្ជូតោសុំបញ្ញាណាយ៉ាងណាសូមឱកាសនៅក្នុងវេលាគ្រានេះដើម្បីដើរតួណាញោមឬក៏តំណាងឬក៏ជំនួសថាជាព្រះមហាថេរដែលជាភាសាបាលីយើងហៅថាពុជ្ជនកថេរមានតួនាទីសម្រាប់សួរនៅរាល់បញ្ហាកម្មដែលកើតឡើងចំពោះមុខម្ចាស់ដើមទានប្រធានដើមបុណ្យកំពុងតែប្រារព្ធធ្វើនៅក្នុងវេលាគ្រានេះដោយឡែកដឹកគុណម្ចាស់នៅខាងឆ្វេងដៃសូមឱកាសឲ្យតំណាងឬក៏ជំនួសឲ្យឈ្មោះថាជាព្រះអនុថែដឹកគុណម្ចាស់បច្ចុប្បន្នមានតួនាទីជាប្រជាអធិការវត្តមនីរាំងសីជាមន់ស្ថិតនៅឯព្រំដែនវៀតណាមឯណោះដែលលោកយាយលោកតាធ្លាប់បានដឹងធ្លាប់បានស្ដាប់តាមរលកធាតុអាកាសវត្តជុរៀងរាល់រាត្រីម៉ោង 7-8 យប់ហើយតែចង់ឃើញពភៈព្រះអង្គណាស់ឥឡូវបានឃើញហើយណាញោមនឹងហើយព្រះអង្គសីតធម្មោគូសឿនជាទូទៅបើកាលណាបានជួបជាមួយនឹងអង្គខ្ញុំពុគណាអាត្មាភាពដឹកគុណម្ចាស់តែងតែបានទទួលងារមួយយ៉ាងធំណាគឺធំខាងឆ្លើយពលគឺព្រះអនុថែអញ្ចឹងយ៉ាងណាមិញថ្ងៃនេះក៏ដូចគ្នាសូមប្រគេននាទីនឹងដល់ដឹកគុណម្ចាស់សាជាថ្មីព្រោះកាលពីសម្ដែងពធមុនមុនមកបានដោះចេញហើយឯទៅជាបច្ច័យអតិកាបើលើឡើងលើក្រែសុំយកស័កនឹងមកបំពាក់ឲ្យវិញទៅជាអនុថែមានទួននាទីមានអេតតកៈឆ្លើយរាល់បញ្ហាកម្មដែលបានកើតឡើងចំពោះមុខស្ថិតនៅក្នុងកម្មវិធីបុណ្យក៏ប៉ុន្តែញាតិញោមបើទោះបីជាយ៉ាងណាក៏ដោយការអត្តណោមត្តម្នាក់ឯងមិនទាន់ដឹងថាដឹកគុណម្ចាស់ព្រមឬក៏មិនព្រមនោះទេ
ព្រោះថាការលើកឡើងនេះគេហៅថាអេកតោភិគីធ្វើឡើងតែអាត្មាម្នាក់ឯងវាមិនទាន់ទៅជាទ្វេភិគីណាញោមអញ្ចឹងហើយសួរទឹកចិត្តទឹកប្រតិដឹកគុណម្ចាស់បាទលោកយាយលោកតានៅស្រុកនេះចង់ឃើញមុខមកប៉ុណ្ណឹងឥឡូវជួបភ័ក្រមកប៉ុណ្ណេះតើព្រមទទួលជាអនុថែសម្ដែងធម៌ឲ្យលោកយាយលោកតាស្រុកចំការកោនឹងស្ដាប់ដែរឬក៏យ៉ាងណាសូមរតនានិមន្តតាសាវៈចនាងអហង្គសោធ្វាបានលឺហើយសូសៀងស្នៀងពវិជាដល់ពីរស់របស់ប្តីប្រគុណជាម្ចាស់ចាត់ចែងតំណែងឲ្យអាត្មាធ្វើជាអ្នកតូចព្រះអង្គធ្វើជាអ្នកធំគាត់ឲ្យចេញមកអាត្មានឹងចាញ់ដាច់ទៅហ្មងមកក៏ក្រោយព្រះអង្គផ្លូវមកក៏រៀងបបាក់ជាងព្រះអង្គមកខំប្រឹងឡើងលើក្រែបានមុនដែរថាបានធ្វើធំបានធំទេតាចានៅតែទូចដែរប៉ុន្តែបើថ្លឹងកលោចាញ់ព្រះអង្គដាច់បាត់ប៉ុន្តែបើបោះឆ្នោតបែបពាក់កដាលម្នាក់អាហ្នឹងក៏តទល់ខ្លះដែរកាកោហ្នឹងកណាមានមិត្តភ័ក្ដិប៊ូនៅនឹងច្រើនណានៅវត្តត្រីមង្គលក្បាលកោះសតិនមានមិត្តភ័ក្ដិនៅនឹងច្រើនដែរព្រះអង្គម្ចាស់ប្រយ័ត្នគេលឺចឹងទេព្រះអង្គធ្វើជាអ្នកធំប្រមហើយកណាធ្វើអ្នកតូចដោយអំណាចនៃបកាសនៈវាចារបស់បដិជ្ជប្រគុណជាម្ចាស់ដែលព្រះអង្គជាប្រមេកតលេខ1នៅវត្តបទុមរតនៈដីដុសក្រុងកំពង់ចាមឯខ្ញុំកណាឯនេះក្បែរព្រំដែនវៀតណាមឯណោះខំស្រូតមកដែរឥឡូវបានធ្វើជាអ្នកធំប៉ុនធំខាងឆ្លើយឆ្លើយនឹងមិនមែនចេះតែឆ្លើយរួចទេយាយតាពុទ្ធបរិស័ទបើព្រះអង្គសួរមកចំអាកន្លែងចេះអានឹងឆ្លើយរួចអញ្ចឹងទៅព្រះអង្គសួរមកចំអាកន្លែងមិនចេះអានឹងទៅទេអញ្ចឹងទៅឆ្លើយមិនរួចហើយអញ្ចឹងទេបកាសនៈវិជានេះខ្ញុំកណាព្រមធ្វើជាអនុថែហើយប៉ុន្តែត្រង់ចំណុចណាដែលខ្ញុំកណាបានឆ្លើយទៅហើយមិនពេញទឹកចិត្តទឹកប្រតិរបស់បដិជ្ជប្រគុណជាម្ចាស់ក៏ដូចជាការឆ្លើយទៅហើយមិនពេញជ្រុងជ្រោយទៅតាមបែបធម៌អាសិក្ខាវិន័យរបស់ព្រះសាស្តាសូមឲ្យព្រះអង្គម្ចាស់ជាព្រះមហាថែតាមបំពេញមួយទៀតបើសួរមកហើយចំមកកន្លែងមិនចេះត្មងអាមិនចេះនឹងបានន័យថាទៅទេអត់ដឹងប្រគិនឲ្យព្រះអង្គជាមហាថែនឹងឆ្លើយប្រាប់យាយតាវិញផងនឹងមួយទៀតអាកន្លែងណាដែលធ្វើវោហាសាស័ព្ទវាជ្រួលជ្រោះទៅលើព្រះអង្គម្ចាស់ដោយអចេតនាដោយប្រការណានោះនឹងសំខន្តីអភ័យទោសហើយហើយណៃមួយទៀតចម្រើនពរដល់ញាតិញោមស្រុកនេះភូមិនេះអាត្មាមិនដែលបានមកទេកន្លែងនឹងទេរឿងបុកពោះភពដែរឃើញយាយតាច្រើនផន្តេធរៈបពិតប្រមហាថែដែលចម្រើនការរំគាយសេចក្តីត្រួសត្រាយបរិយាយក៏ដូចជាសំណូមពរមានប្រមាណប៉ុណ្ណេះបើព្រមទៅតាមបែបសំណូមពរនេះហើយពធទេសនានឹងអាចចាប់បដិសន្ធិបានហើយនៅអង្គម្ចាស់សូមទានប្រមហាថែជ្រាបសាធុតាសវចនាងអហង្គសុទ្ធាអង្គខ្ញុំពុគណាបានស្ដាប់ហើយនៅសូសៀងពវិជាតរតិកាព្រមទទួលធ្វើជាព្រះអនុថែយ៉ាងไงលោកយាយលោកតាម្ចាស់ដើមទៀនប្រធានដើមបុណ្យនៅថ្ងៃនេះមិនបានខកចិត្តខកបតីទេណាព្រោះឥឡូវហ្នឹងព្រះអង្គព្រមសម្ដែងបធរហើយណាកន្លែងណាដែលមិនចេះវេបកៀនឲ្យឆ្លើយវិញកន្លែងណាមិនទាន់ពេញកាត់ឬក៏បន្ថែមបថយរាល់ពាក្យសម្ដីឆ្កាំឆ្កោងបណ្ឌិតមាតាខន្តីអភ័យទោសដូចគ្នាឥឡូវមិនជាថ្មីទេញាតិញោមបធរទេសនាអាចប្រព្រឹត្តទៅបានហើយណាមិនចាំបាច់ចំពេកទេញោមកណ្ដាប់ចំកុំហើយណាប្រឆិតបន្តិចទៅណាប្រហែលមិញហ្នឹងស្ដាប់បានណាល្អបើឥឡូវញាតិញោមម្ចាស់ដើមទៀនអាចសេរីរបៀបមិញល្អជាងញោមណាបបចំចេះខ្លាំងណាណារបៀបមិញប៉ិនកុំចាស់ទៅខាងខ្លាំងពេកឲ្យលោកយាយនៅនេះស្ដាប់បានឃើញតែមុខលោកធ្វើមាត់មហោបដល់លោកញ៉ៃអីមើលទៅដូចត្រីពុលទឹកហើយមើលទៅមករោងបន់ថ្ងៃនេះស្ដាប់ពធទេសនាថាចង់ស្ដាប់ម៉ោង12ថ្ងៃត្រង់ហើយដល់ពេលសួរទៅសូត្រមន្តហើយតាំងពីម៉ោង9ព្រឹក
ែនឯញោមក៏ទៅស្រួលដែរសោតមន់ស្មើនេះសំដែងធម៌ស្មើនឹងល្ងាចចង់ធ្វើអីធ្វើទៅមានតែបញ្ហាអីមិនយ៉ាងណានៅមុខដឹកគុណម្ចាស់នោះមើលទៅឆាកគេខាងនោះក៏ធំដែរហើយយើងស្មើនឹងសមអត់ទេញាតិញោមនិមន្តដឹកគុណម្ចាស់ទេស្មើនឹងឆ្លាតឆ្លាតអីមិនពូបកាលណាចង់និមន្តមកម៉ោង3ម៉ោង4ដឹកគុណម្ចាស់ជាប់មកក្រែទៀតនៅព្រៃវែងអាត្មាអញ្ចឹងទៅញាតិញោមជាសាទុស័ព្ទបរោះបកាលណាសំដែងស្មើនឹងអាចនិមន្តដឹកគុណម្ចាស់សំដែងអស់កម្មវិធីបុណ្យហើយបើថានិមន្តមកបែបរៀងល្ងាចជាងនេះរៀងសំខិតសំខែបែបខ្លីទៅមួយទៀតហើយហ្នឹងណាឥឡូវហ្នឹងសិតតែបានវត្តថាពឹសស្ដាហើយមើលទៅខាងណាក៏ពឹសស្ដាដែរណាឥឡូវម្ចាស់ដើមទៀនប្រធានដើមបុណ្យនៅក្នុងថ្ងៃនេះក្រោយពេលដែលបានស្គាល់ដឹកគុណម្ចាស់អាត្មាភាពទាំងពីរព្រះអង្គបានស្គាល់ពនាមអសយដ្ឋានហ្នឹងជាក់ពិតប្រកបដល់ឥឡូវសូមស្គាល់ម្ចាស់បុណ្យវិញម្ចាស់ដើមទៀនប្រធានដើមបុណ្យថ្ងៃនេះសូមអានឈ្មោះដើម្បីឲ្យដឹកគុណម្ចាស់ក៏ដូចជាអង្គខ្ញុំកូណាបានស្គាល់ផងហើយលោកយាយលោកតាអ្នកចូលរួមកម្មវិធីនៅក្នុងនេះអ្នកដែលមានប្រសាទទសធាជ្រះថ្លាប្រកាសនៅធរកតញ្ញូប្រពធ្វើនៅកម្មវិធីបុណ្យមានដូចជាលោកជ័យពេងនិងអ្នកស្រីសុកម៉ាលីព្រមទាំងបុត្រញោមកាន់ក្បាលមីក្រូមិញនេះណាតែអាត្មាជាឆ្ងល់ថាអត់មានឃើញអានក្រដាស់ទេមិនក៏អានឈ្មោះឲ្យច្បាស់ម្លេះឯតាមពិតម្ចាស់បុណ្យសោះណាលោកនៅមេងត្រីណាអត់មានភរិយាទេតែមានបុត្រមួយណាអត់មកទេលោកនៅសារ៉េននិងអ្នកស្រីខេងស៊ីថែនព្រមទាំងបុត្រអញ្ចឹងណាឈ្មោះអានអត់ត្រូវតវ៉ាណាហើយលោកអាត្មាអានខុសពពេលខ្លះទៅព្រិលភ្នែកហ្នឹងអ្នកស្រីឆេងសុវណ្ណារីនិងលោកញ៉ាប់ថាតព្រមទាំងបុត្រអោញោមខាងក្រោយនោះម្ចាស់បុណ្យថ្ងៃនេះល្អល្អមើលទៅអនុថែលោកឆេងសុវណ្ណដារានិងអ្នកស្រីណេងលក្ខិណាព្រមទាំងបុត្រណានិងបងប្រុសខាងមុខនេះហ្នឹងហើយលោកប្រុសលោកស្រីថ្ងៃនេះលោកឆេងសវណ្ណរិទ្ធនិងអ្នកស្រីស៊ុំច័ន្ទនិតព្រមទាំងបុត្រអញ្ចឹងហ្នឹងហើយតវ៉ាអញ្ចឹងមកសវណ្ណរិទ្ធីហ្នឹងហើយរិទ្ធីដេជះបារមីដូចឃើញខាងប្រុសណាទួលភ្ញៀវមានភ្ញៀវហ្នឹងស្មានេះលោកមានភ្ញៀវតែខាងនោះលោកឆេងរតនៈនិងអ្នកស្រីច័ន្ទស្រីពៅព្រមទាំងបុត្រណានឹងក៏ឃើញតែខាងស្រីដែរបាត់តួខាងប្រុសលោកឆេងវិចិត្រហើយណាបាត់ដែរណាលោកឆេងវិទូនឹងទទួលភ្ញៀវដែរលោកស្រីណេងចន្ទាអញ្ចឹងហ៎ចន្ទានិងស្វាមីនឹងទទួលភ្ញៀវដែរហ្នឹងឯងទទួលបដាស្ដាប់បដាណានេះហើយឥឡូវក្រោយពេលដែលអង្គខ្ញុំពុគ្គនាអាត្មាភាពនិងញាតិញោមអ្នកចូលរួមនៅក្នុងកម្មវិធីបុណ្យទាំងអស់បានដឹងបានជ្រាបនៅពភៈយ៉ាងជាក់ច្បាស់នៃម្ចាស់ដើមទៀនប្រធានដើមបុណ្យប្រារព្ធធ្វើនៅកម្មវិធីបុណ្យនេះស្ថិតនៅក្នុងថ្ងៃច័ន្ទទី3ខែមេសាឆ្នាំ2017ត្រូវនឹងថ្ងៃ7កើតខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2560របៀបវិរៈឃើញថាប្រព្រឹត្តទៅតាមលំដាប់លំដោយហើយកម្មវិធីបុណ្យនឹងត្រូវបញ្ចប់នៅក្នុងថ្ងៃស្អែកអរតនីបកណាមចាស់ស្វាតជ័យនៅពធសតបកករណអភិធម្មដាឆ្លងជាកិច្ចបង្ហើយបុណ្យកម្មវិធីបុណ្យប្រព្រឹត្តទៅនៅបញ្ញពវេសនដ្ឋាននៃម្ចាស់ដើមទៀនប្រធានដើមបុណ្យស្ថិតនៅភូមិចំការកោឃុំចោស្រុកអូររងើខេត្តត្បូងឃ្មុំឥឡូវក្រោយពេលដែលដឹកគុណម្ចាស់ក៏ដូចជាញាតិញោមបានដឹងបានជ្រាបណាទាំងអាត្មាភាពក៏ស្គាល់ញាតិញោមញាតិញោមក៏ស្គាល់អាត្មាហើយហើយជាពិសេសញាតិញោមចេះចង់មើលពភៈដឹកគុណម្ចាស់ពីព្រះអង្គថាស្ដាប់តែតាមវត្ថុឲ្យតែម៉ោង7ឡើងគឺសេរីវត្ថុតាមដានស្ដាប់
Ôi bà ca na sạp lư địch côn xung bà nha nâng địch côn cú sướng chập đàm tiền. Tiền thả chăm mơ khang na chứ nè khang na chanh. Nó ca sạp xuân chẳng chăm tam tàn mơ. Ai chăm mơ địch côn cú sướng nâng chào yêu rùa chứ mình rùa. Địch côn xung bà nha nâng cung bì nà mơ. Ôi xua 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 rùi mình prom chọc xa. À lâu mặt bà cà lạy nhì tiệt. Rồi bà nhà hà căm để bàn cao lạng nâng nông thang anh nâng. Mình xâm đai nhà vấy ôi prasi cha. Âm bí cảm bí thị bốn để cầm phung tới bộ rụp thư tì. Cảm bí thị bốn ngày nế mà chắc đàm tiên và thiên đàm bốn bàn bà sức tình niệm mời thả bốn khuôn cùng rụp bầy chân năm. Nâng bà cháy buôn. Chia bà thông bà thiên tiên dọc mà hà có sao để cất lăng âm bí cảm bí thị bốn ở tư chún chung buôn. Bí ba cạc bà đệ xoan thị rô bà hậu bà sĩ ca nay phòn. Đại quạt xa lạp tư rồi hốt mà đòi ngày nế. Mà chắc đàm tiên bà thiên đàm bốn côn chào bà sấy bột thị đà bà xa bằng cất. Sân nằm mắt thá khuôn bầy chân nằm. Anh chân hai con chào bà sấy. Mình thá bằng cất. Mình thá bà xa nụ tì. Bán miên nợ thoa cắt tình nhũ đôi lục rùa chá. Bán bà cà lang phì khẳng đàm. Nực khơi ta đòi bốc bà cà rây chun. Lúc ở bốc nặng mà đái. Tiếng đại miên chỉ vật ruột nữ. Tiếng đại bạc bay chạy than từ căn lộ kháng mục. Bộp bèng ốp bà ca răng cà rào tay tế chìa bốp bà ca rây. Chuân tàng lai ai ná đại bàn thư sĩ cái đây lọ. Bà kì muốn chuân nổ anh ơi chú mùa thá bốp bà ca rây chun. Cà tăng ốp bà ca răng. Chia nia tay tế chia cà tà nhu. Cà tăng ốp bà ca răng vĩ tà tay tế chia cà tạ vệ tì. Chôn nà, đại bàn đằng, đằng, đằng hai thơ to, đôi mà chạy đàm tiên và thiền đàm bọn ngày nế. Chôn nổ anh, ôi chú mùa tha chia cả ta nhu cả tạ vị tí bục cùl. Bộ đằng ấy mên tục tâm nê nà. Đằng hai bàn bà rục thơ cam bè thị bốn và chạy bốn. Nâng khu bây chá năm chia bà đệ ca rắc tọp xa non xong cun. Đòi nạ đại bạc bè chạy than tạ căn lô càng mục phóng. Đòi nạ đại miên chỉ vứt ruột nấu sọc thang ngày phóng. Cảm bí ưu bục mà đài. Tiếng nạc đầy miên chú vật ruột nâu nâng nạc bạc bay chạy than đầy căn lộ khẳng mốc bàn bạc ca. Nâu thoa cắt tình nhu đáy tam chương cầm bí xâm đầy tục màu thá. Miên ca là cắt tình nhu nụ phòng. Miên nếch là cắt tình nhu nụ phòng. Miên bạc ca sở nạc cắt tình nhu nụ phòng. Ca là cắt tình nhu. Miên nây tha bạc đệ ca rạc tọp xong xong cun. Đó là lục nạc miên cun. Tam ca tam về lía, đôi chưa ra đâu chủ chân nắm, đôi chưa ra đâu chủ bắn. Rất có tam ca về lía bốn bà bây này chiếc, bà bây này sạc nạp xên xên ở chân tử. Này chạc cắt tình nhu miên này tha Ramana, này ca quật quân tùm nục bầm rong chông phát đàm ở lục nạ miên cun. Chông phát đàm đòi bà chạy tương lai buôn miên à ha hộp chốc chạy đàm. Nâng, ai chung một thần này chạc cắt tình nhu, con chào bà sẽ bàn phương ở hải. Ngày này, riêp chôn cam bị thi bạc ca. Ô bà bộ tì và đà rục ả rạng nạ ta. Tì và đá ba rà mây. Thay ra xa nơi sọc phùm nít. Lục rùa cha ban bạc ca. Bị khẳng đám nơi sạch đạch krong bà lý. Xông tức xông đây xông chơi ở phùm. Xông đây xong rôn xông đôn đoan tức nơi khăn ông tì nít. Đàm bây chì kịch bà rục thư nơi cam bị thi chì cục xoal. Rùa chì sạch bạch chọp tờ hơi. Chẳng ai ngay nếp áo lò hơi. Bà bộ tì và đà rục ả rạng nạ ta. Nơi tì nít. Ấn ơ hơi lục dây lục ta lưu tham ở trong sát đập bà thọ tì sản ác rè bì. Lưng yên tích Ấn tiết bần đằng Ấn ấy. Này nhôm. Chân ngay nế kì ôi chung một tháp bà ká sà nạ cắt tình nhu. Miền này thà bà ká ôi kê anh đăng thật khí nhôm. Chia côn pro, chia côn sấy. Tiàng côn bằng cát nâng côn pra xa. Miền này thọ cắt tình nhu. Ôi ôi bà bộ tì và đá nâng mân úc. Bàn đăng bàn lưu thà côn chào pra sấy. Sốt sân tay chỉ nạ đăng nâng côn nô tọp xa nón xong cun. Đó lúc ở bốc nạ mà đài. Tiếng đề miên chí vật ruột nữ. Nâng bạc bay chạy than tạc căn lộ khẳng mục. Tứ bà rốt thư cam bị thị bồn nế ỏi cạt lăng. Anh chương phiêu kê tử dù chô ruông tử tùa đôi. Ami xa vật thô. Kể rư có dân hà tha ami xa bà đệ xoan thà ra. Tử tùa đôi bài tực nông chùm nay trầy sạch. Ây lớ cầm phung tử tùa đôi thoa mạc bà đệ xoan thà ra. Miền này thật tự tu bà đệ xanh thả rạc phiêu kê tử dụ đòi thua. Bà đòi ai nơi chùm này đăng. Chẳng hãy cam bị thi bôn. Nè cam bị thi bôn. Đại dương ba nâng cầm phung phá rộp thư nâng. Tam rì dạ ca bà ká nâng bà ká sản nạ cắt tử nhú. Cam bị thi bôn cầm rộp khuốc bầy chân nâng bà chạy buôn.
ការរៀបរាប់ត្រួសត្រាយខ្លីៗមកប៉ុណ្ណេះជាបុព្វហេតុដើម្បីឲ្យដឹកគុណម្ចាស់បានយល់បានដឹងថាបុព្វហេតុដែលនាំឲ្យកើតបុណ្យមានប្រមាណមកប៉ុណ្ណឹងសម្រាប់ថ្ងៃនេះអញ្ចឹងហើយនឹងលើកជាសំណួរដណ្ដឹងសួរទៅដឹកគុណម្ចាស់ព្រះអនុថែតែម្ដងដើម្បីកុំឲ្យខាតពេលវេលានៅក្នុងកម្មវិធីបុណ្យខួបគម្រប់ណា3ឆ្នាំចង់ឲ្យដឹកគុណម្ចាស់ថាតើនៅក្នុងសាសនាមានសម្ដែងទុកត្រង់កន្លែងណាខ្លះពាក់ព័ន្ធជាមួយនឹងកម្មវិធីបុណ្យខួប3ឆ្នាំនឹងសួរឲ្យវាចំកម្មវិធីបុណ្យត្មងណាយាយអឺលោកយាយសុំសួរឲ្យចំកម្មវិធីបុណ្យត្មងណាមិនចាំបាច់សួរពង្រៀងទៅឯណាឆ្ងាយទេឲ្យសួរថាតើនៅក្នុងសាសនាមានសម្ដែងទុកមកថាបុណ្យខួបគម្រប់3ឆ្នាំហ្នឹងមានជាពុកលាទឹកឋានឬក៏ធម្មមាទឹកឋានត្រង់កន្លែងណាដើម្បីឲ្យលោកយាយលោកតាបានជាក់ច្បាស់អំពីកម្មវិធីបុណ្យគម្រប់ខួប3ឆ្នាំនឹងផងសូមអរតនានិមន្តឆ្លើយអង្គទេថេរៈបពុទ្ធព្រះមហាថេរដ៏ចម្រើនសាធវោឲ្យអស់សាធុសប្បុរសទាំងឡាយឥឡូវសំណួរខាងដើមជាអតិបច្ឆាព្រះមហាថេរបានចោទដណ្ដឹងសួរអំពីបញ្ហាបុណ្យខួប3ឆ្នាំបុណ្យខួប3ឆ្នាំនេះតើតកតងទៅនឹងលទ្ធិនៃពុទ្ធសាសនាលោកបានបញ្ជាក់មកទុកនៅក្នុងចំណុចណាឬព្រះកម្ពីណាបុណ្យ3ឆ្នាំបុណ្យខួប3ឆ្នាំនេះបាននិយាយអំពីរបៀបនៃខ្មែរដាក់កាន់លទ្ធិពុទ្ធសាសនាឬថាបុណ្យខួប3ឆ្នាំតកតងទៅនឹងកម្ពីឯណាយោងទៅតាមបុរាណបណ្ឌិតតាមបោរាណបណ្ឌិតដែលលោកបានចងក្រងមកថារបៀបវរៈនៃការធ្វើនៅបុណ្យខួប3ឆ្នាំគឺធ្វើទៅតាមទំនៀមទម្លាប់តែប៉ុណ្ណោះឲ្យរកកម្ពីដេកាឯណាមកអះអាងមកធ្វើជាកូលចរិតជាទូកំណត់ថាដេកានេះនឹងអាចប្រើប្រាស់ទៅបានថានឹងអាចយកទៅធ្វើខួប3ឆ្នាំគឺអត់មែនទេប៉ុន្តែហេតុអីបានជាគ្មានហើយយើងធ្វើឲ្យមានពីព្រោះបុរាណបណ្ឌិតដែលលោកបានចងក្រងមកថាកិរិយាដែលត្រូវធ្វើបុណ្យខួប3ឆ្នាំនេះគឺធ្វើទៅតាមរឿងមួយដែលតាក់ទងទៅនឹងពុទ្ធដីកាតាំងពីសម័យកាលខាងដើមមកម្លេះកាលនោះឯងគឺគេនិទានប្រពន្ធចំពោះភពតភតិកបរោះដែលលោកបានប្រកបមុខរបរអស់រយៈកាល3ឆ្នាំនឹងហើយបានជាបច្ច័យមកពោលគឺបណ្ឌបាតបច្ច័យយកមកដាក់បាតប្រគេនដល់ប្របែកជាកពុទ្ធដែលនៅចម្រើននៅនិរោធសមាបត្តិនៅចង្កេះភ្នំគន្ធមាសចម្រើននៅនិរោធសមាបត្តិអស់រយៈកាល7ថ្ងៃប្របែកជាកពុទ្ធអង្គនោះដល់ថ្ងៃទី7លោកក៏ប្រមាលមើលនៅឧបនិស្ស័យសត្វឃើញនៅភពតភតិកបរោះដែលខំប្រកបមុខរបររកស៊ីជួញដូរគ្រប់សពបែបប្រការហើយបំរើនឹងគន្ធសិទ្ធិបានមហូបអាហារតែមួយពេលនឹងមហូបអាហារមួយពេលនឹងប្រសើរពិសេសណាស់គ្រាន់តែអ្នកបំរើធ្វើការឲ្យគេអស់រយៈកាល3ឆ្នាំទើបអាចមានបណ្ណបាតបច្ច័យនេះហៅថាបាយមហូបអាហារនឹងដាក់ទៅជាទៀនអាយដល់អញ្ចឹងអ្នកស្រុកអ្នកភូមិទាំងឡាយកាលណាដែលបរោះនឹងឯងហូបបាយហើយទូងនៅភេរីទូងស្គរឲ្យមកមើលនៅបរោះនឹងឯងហូបពិសាទទួលទៀនហ្នឹងប៉ុន្តែមិនទាន់បានហូបផងប្របែកជាកពុទ្ធលោកក៏ហោះមកចុះចំកណ្ដាលចំកោមនៃមនុស្សហើយលោកនិមន្តបណ្ឌបាតបរោះនឹងឯងក្រណាស់មិនទាន់បានហូបទេលោកក៏គិតពិចារណាថាអាត្មាអញបើសិនជាហូបបាយនេះទៅខំធ្វើការឲ្យគេអស់រយៈកាល3ឆ្នាំក្រតោកយ៉ាហួអំពីការប្រមាណជាខ្ញុំគេបំរើគេក្រនៅក្នុងជាតិនេះពីព្រោះពីមុនមកអាត្មាអញមិនដែលបានកសាងនៅអំពើដែលជាកុសលទាំងឡាយណាទេដូច្នេះពេលនេះឱកាសនេះដោយកម្លាំងញើសឈាមអស់រយៈកាល3ឆ្នាំទម្រាំតែនឹងបានបាយមកពេលនេះសូមយកបាយយកមហូបអាហារនេះដាក់ទៅជាទៀនហើយធ្វើជាទៀនជាស្ពានសម្រាប់ឆ្លងទៅបរលោកភពតភតិកបរោះអត់ហូបខ្លួនឯងក៏យកមហូបទាំងអស់នេះប្រគេនដល់ព្រះបច្ចេកពុទ្ធ
ประไปเจกปุตลูกตัวตัวลานามูตัวเนียดอยสาธุหายก็ยกจังหันนั่งตัวประเกินดอยไปเข้าแปรมรอยอังในจำรานพ่อโจนิโรธสมาบัติในจังไก่พนมกวนตะเมียนุหอยในใจอมปีบรอในไอ้กวนแทะเสร็จไทยกามาบะเคยไหนเมียนบนึงอ่อจานะทวีก้าวยึงใบไงบานมาหูมาหาแต่มาปีหนึ่งพองมันเฮียนหูครูนไอ้เนี่ยยาวตัวทวีบนดีดไอ้ดอลันจังหายบ้านสะไทยนึงเตรียมอ้อจุนมาแซนกะฮับปะนะดำใบใจบนละใบหลุนตื้อลือดอสะได้ประหารเชี่ยลูกเอามาแซนกะฮับปะนะได้ดำใบใจบนบ่อร้องเอาชั่วท่าพอดตะเพาะติกะบ่อร้องนี่ได้อ้อชีวิตอมปีเชียดในตื้อบ้านตะการทานสู้อ้อปิทานสู้หนูเมาส์การนกนงตะกอลอุปถะประสไรบดขนงจุนนะเมยุบานผมเปิดชั้นนำก่อเจนตุบัวเจียสามันเอบานสมรัยธนาสาวตาปณะบกุลเจียท่อจวนขปวนหนูไอสามันเอนี่เอาชั่วท่าสกสามันเอสามันเอได้บัวหมอกหายบานสมรัยปะท่อจวนขปวนประกอบดอยเนยสิกได้สกสิกได้จำแรนระหดดอยโจนิเปลี่ยนบัดบานกุมรู้ต่อต่อขณีมอกนิท่าขนงเดกาเราบอกประสาสดาบ่องมันบานตราสำแดงท่ามันเนียบบ่อระสับแตงลายเนี่ยแตงลายเตยแต่ทวีบนปามปีทั้งไงเนี่ยแตงลายเตยแต่ทวีบนคูบมาชั่นน้ำเตยแต่ทวีบนคูบมาลอยทั้งไงเตยแต่ทวีบนชาบนดาบนปุษดาบนจำรานไปจวนเนี่ยแตงลายก็เตยแต่ทวีบนคูบใบชั่นน้ำเดียกาแตงอ่อนนี่เปรอะอดเมียนสำแดงเดไอ้จังแตงอ่อนนี่กรันแต่จีบไปไหนกรันไตจีตุ่มเนียมตุ่มลวดเดี๋ยวปะเนาะเอาไว้เดี๋ยวยังปานทวีอุตหะโดยจีบบนปัจจัยบุญยังเกโยปัจจัยบุญมาประกินซองแต่ปะเนาะบานขมายจะแนะละกันในฤทธิพุทธศาสนาเกเปรเปียถาบนปัจจัยบุญในแต่มาดองอ๋อบนใบชะน้ำก็จังได้ทวีตื่นตามหลุมอ่านในพอดตะเพะติกะบ่อรอนุได้ทวีตะหายหรือไม่บานสกบานจำเริญในขนมจีดจงเกลยบานขมายในการละทิพุทธศาสนาเคยนำศอกสามเณรเมียนหลุมอ่านเจริญเบบเวรในการประกอบมุกระบอกบานใบชะน้ำบานมหูมหาเมาทวีตยจิตเตียนเอาบานศอกจำเริญขนงเจียจงเกิดดูใช่บานจียืนเกตังหลายแต่ทวีบนคู่ใบชะน้ำนี่พันเตเทระบอกปุ๊บประมหาไทยเราจำเริญกาฉลายเมาปนในสมเตียนประมหาไทยเจียสาธุเจียไปนิจจำลายนะฉลายเมาเคยทาปัจเจปปิติตามจึงกัมปีเลิกโลกยกเจียละกันนะปกเลียตทานบัญเจอลุกใหญ่ลุกตาบานเจียบเจ้าบ้าอัมปีกรรมเบทีบนกลมรุบคุบใบฉน้ำปัจประกอบนะเหยียดโยมนกน้องจำนวนนี้พองได้เปรอะปอนจำนวนน้องบนใบชะน้ำคือจิกามันอ่อเจ็ดระบบโกนเจ้าโปรสไรเมียนในตามบ่มปิ้งอุตตามบรรจุนอ้อยนู้สิกได้สกสิกได้จำร้านตอนนี้บะใบใจทานแต่การโลกขังมกจิตตัวยางโกนเจ้าโปรสไรขนมไทยแน่บานสกให้บ่อเรบูดอยใบใจต่างลายบุญให้จังให้ก่อนนักคืนตอนนี้สลับตามบ่มปิ้งตื้ออ้อยจำนวนหนึ่งไอ้เลยกลายเป็นได้ดีคนไปจ้าบานฝึกเบาสไลนึกอาทิปชาปูคือสมนุติมวยดีคนไปจ้าเบาสไลม้าหยดยมยอใช่ปะฮะจังสู้ดีคนไปจ้าบัญเชะบันไทม์บันตอตื่นเตี้ยแต่ปอนจมวยนังกำเป็นที่บนดอดได้ไอ้เลยควบไปชั่นน้ำหยดยมมาดังนะปุ๊บไปเฮ็ดในกาโกกาลางควบไปชั่นน้ำไอจีบีเซ่ปุ๊บไปในขมายยืนนักเมียนจราอ้นไปชั่นน้ำพองมาชนามพองมาลอยไงพองโยมคลากอดเมียนเถื่อบนสายซับปมบุญทั้งไงถ้าเถื่อบนยอหงซุยไม่จุดนั้นนะโยมไอ้ใบชนามยังมาตามกบุญจันกิธาไม่โยมกิธาเบิกพนุไอ้ยังไงเถื่อนะจะบนจวบสายสลายจันดิบ่มจวบไม่บล้อล้อใช่กิธาเอาแต่หน้าล้อล้อจังจวบสายจันนั่นน่ะนุไทยไอ้เลยบนคูใบชนามละลังตกมาปนังดันดังสู้ได้คนไปจ้าดอยเลิกยกไม่นั่งทำปัจจัยบุญก็ได้คูใบชนามนั่งก็ได้ก็ยกปัจจัยบุญนั่งมาปลาต่างอ่ะในขนมปศาสนาขนมจำนาวเกมปีต่างอ่ะเมียนอภิธรรมเมียนประสูตรเมียนประวินัยโ
จังดันดังสู้ดิคุณมิจฉาธาบนปัจจัยบุญแต่ประสมาสามปุตสัมได้ตกหนึ่งน้องกัมปีนามวยนะสมชายเทระบอปุตประมหาไทยระจมร้านบนปัจจัยบุญนี่ประสาสนาสัมได้ตกน้องประวินัยนะองมิจฉาสมเตียนประมหาไทยเจี๊ยบสนดารังเข้าเวอนุตระมเนียวดิคุณมิจฉาประหนุไทยสัมได้ตกหนึ่งน้องประวินัยไอเจ้าเฮ็ดไอบานเจ็บปังมันสัมได้ตกหนึ่งน้องกัมปีดอเตยนะสมชายเปเทระบอปุตประมหาไทยระจำรานมูลเหตุในประสาสดาพระองค์มันบานสำแดงในปัจจัยต่างหลายบุญในขนมกับปีเซิงกับดูจิปโสดปราปิทอมขนมนุกบายุงตะตามตรุษใดในใบประบิบระในเดการะบอกประสาสดาผมใบมือบุญปวนทอมขันเมียนวินัยเมียนปโสดเมียนอาปิทอมวินัยนี้ยิ่งอ่อมปีรบีบระในสัตว์ต่างหลายแต่รู้นึกบ่อนปัจจัยต่างหลายบุญนั่งเวียนมันสกอดอลปัสสุนในยิ่งอ่อมปีการบ่งเรียนมนุษย์ใจทวีบุญปรายปิทอมในยิ่งอ่อมปีบ่งเรียนมนุษย์ใจทวีจัดอ่อยสงบอันจังมูลเหตุแต่ท่าปัจจัยบุญในภาษาสนาสมใจตุกนงพระวินัยนี้ปีพุทธศาสตร์ต่างหลายบ่อดในปัจจัยต่างหลายบุญนั้นมันบานสกตินาองมัจจาสมเตียนประมหาไทยเจียสาธุเจียบายปฏิปกรณ์นะสัตว์โลกต่างอ้อมันท้าปะปิจิตกหอตรกาปัจจัยบุญในคานมันบานกาจัดโจลถึงขนมประเวณในเมียนในท้าทั่วไอตรมตรึกติดตามกูฉบับเมียนในทับปัจจัยบุญนั้นมันแมนเจตทั่วปาดนาปาดในหนุ่ยจำใบตรึกแต่ทั่วตรมตรึกติดตามวินัยยักษ์อันจะไงจังไอดีคุณมันจะช่วยไปใจปีรบเบียบในกาประเกณฑ์ตรมตรึกติดตามวินัยเปียกปอนช่วยนำปัจจัยบุญตาใจบระปัจจัยบันดาบัตตปัจจัยเสนาสนะปัจจัยนั่งเกลียนอเพศยะปัจจัยขนมจำนำปัจจัยต่างหลายบุญในมิจฉาตามเตียนปฏิเทนตามบนบานนั่งกำปองปรารบเทือนในขนมเป็นนี่ตาปัจจัยต่างบุญนั่งเมียนกาประเกณฑ์ระเบียบเข้าเขียนโดยระเบียบไม่คลาดนะสมชายเทระบอปปรมหาไทยเราจำรานปัจจัยต่างหลายบุญนี่บรรยมเยียดหนึ่งยกมอกบำเพ็ญเอาเตยจิตเตียนให้ประกินตอนบุรุษขนมประสาสนาคือยกบายหนึ่งมวยบายหนึ่งบะอดรวมบานสกเตยใหญ่ตาลมปะเวทนีนะใจวาระปัจจัยเครื่องสลิปเปะบะอดดาบดาบสลิปมาแล้วไงนี่มาสดับทอเหมือนกาตีจังบางไอ้มือมอกไอ้ทายยึงโดยอดเมียนวินัยเดือดเมียนฉบับอดเมียนตำลอบฉบับเราบอกขมายกิมมาสดับทอเตยแต่สลิปสมพุทธสลิปเข้าสลิปเอาจังเตยนั่งจังอาสนาสนาปัจจัยมาสดับทอตอละเมียนตีกลายกุยเมียนรูเมียนสันธาตะเมียนสันตะเยะก็โดยจะเมียนกระตีเมียนแกรพองมวยเตี้ยกเรียนอภิสิจจปัจจัยเมียนธนามสังเกตรูปให้เนี่ยมาสดับทอสัตย์อ่อนเมียนจมงือดิบ่เมียนจมงือมาเลยมองกุยสดับทอเหมือนกาเตะกิริยาได้ยกนปัจจัยต่างหลายบุญก็โดยจะประดับประดาปราปราต่างบุญมกนี่ยกเตปเกินต่อสร้างดำไปตรมเตยตามขบวนตามขนาดตามกระดบันตอดตามวินัยขนมนุ่งโลกบานมันเจาะหมอกทาหัดตะปาสาวปัญญาอย่าเตะกึ้งโยมปเกินโลกเนปใจต่างลายบุญนั่งมันทาปใจนามุ้ยดิปเกินโดยหัดตะปาเนปเกินโลกตะตามหัดตะปาปีหัดมาจำอามรอปีไก่จึงมาหัดเมาปีบาจังกวงมาหัดตะมกติดเมาแทนมาจำอามติดเต้าอ๋อตรำเต้าเต้าปนายโยมาจ้าก็เชิญในปราบโยมโยมทำไปเนี้ยขัดตะมงติดกุมในชายปีพระบะโอ้หนักขมุ้ยขัดตะมงติดชิดลงติดเต้ากุมเอาชายปีหนึ่งมือเต้ามันละอ้อมือจังเมียนขบุญเมียนขนาดกระดับตัวตรำเต้าอ๋อมวยเตี้ยนโน้ยเตโวเวียมนุสาวเวียเตริชานักกะตาวเวียเตนเตมนุษย์ก็ประกันโลกบาลเทวดาก็ประกันโลกบาลชายชมาใส่กูกระบายจุกมอนเตี้ยประกันโลกบาลต่างอ้อเอาใจทาขยมกันนะสมประกันปองปัจจัยต่างหลายบุญนั้นปัจจัยนามุ้ยก็บานได้ซีตีเซนาสนะปัจจัยโยมเยียดจะปดบอได้ทราบประวิทงนโดยจะจะทราบโดยจะคลองทวีโดยจะประวิเฮนั้นยืมประกันโลกแบบละกันนะบวรนะแบบเวประกันเวเรเวเรนั่งเมียนในท่าบงวลบงวลปิดใจโยมหรือบงวลปิดจัดโยมบงวลปีไม่เคยเรียกเราบอกโยมอ่อนในสิ่งใดกับนั้นบงวลมาดั่งในขนมดับบูรุขนมศาสนาบัดดาสถานตุกจุ่มพุศาสนานั่งเราบอกน่าได้เลือกเหมือนกั
មជ្ឈមសៈពុរិសាសៈឧចារណៈមតាំងហោនតេអលបោណាដែលធ្ងន់យាយយាយមិនបាច់លើគេឲ្យកម្លាំងមជ្ឈមបរោះនេះដូចញោមខាងមុខនឹងអាចលើកបានបាយបត់បោអីធ្ងន់ធ្ងន់ទៅឲ្យយាយតាអាយុ90លើកអីជុំកាទៅឈឺចកេះឈឺចកួងអញ្ចឹងទៅអោអាប្រដាប់ណាចង្ហាន់ណាធ្ងន់ធ្ងន់អីអញ្ចឹងទៅយាយយាយតាតាមិនបាច់លើកទេឲ្យកម្លាំងមជ្ឈមបរោះជាអ្នកលើកមួយទៀតនោះឯងមួយទៀតនោះឯងដែលយើងធ្លាប់បានដឹងថាអភិហារោបញ្ញាយតិអភិហារោបញ្ញាយតិនេះប្រគេនលោកដោយមានបញ្ញាត្រូវតែបងអោនខ្លួនឲ្យទាបឲ្យទន់ភ្លន់អិរិយាបថយ៉ាងណាយ៉ាងណាមើលមកឲ្យសមកាលសមសួនទៅតាមរបៀបវិរៈនៃការប្រគេនហោះប្រគេនលោកមួយទៀតនៅបច្ច័យទាំងឡាយ4នេះបើលោកឆោងមិនដល់របស់នឹងវាធំលោកគ្រាន់តែយកផ្លិតមួយឬលោកគ្រាន់តែយកឈើច្រត់ឬលោកគ្រាន់តែយកឈើអ្វីមួយរៀងវែងមកលោកលូកបោះលោកមិនដល់លោកយកផ្លិតនឹងឯងទៅដាក់តដល់លោកយកទៅដាក់តអាហ្នឹងញោមប្រគេនមកបានដែរនឹងបានទាំងអស់នឹងនៃខំសាដែលញោមទៅប្រគេនបច្ច័យ4ដល់លោកមានលក្ខណៈអញ្ចឹងញោមខ្លះគាត់អន់ចិត្តគាត់រីឯខំថ្វាយអង្គុំលោកអង្គុយបត់ជើងសាពះប្រគេនលោកត្រឹមត្រូវស្ដាប់ទៅលោកយកផ្លិតមកប៉ះបោះឯងតិចទៅប្រគេនដែរអត់ខុសទេញោមណាកន្លែងហ្នឹងអត់ខុសទេលោកយកផ្លិតទៅប៉ះចង្ហាន់ញោមបានតិចក៏ចាត់ទុកថាការប្រគេនហើយដែរផន្តេធេរៈបពុតព្រះមហាថេរចម្រើនការត្រួសត្រាយដោយសង្ខេបបែបខ្លីមកប៉ុណ្ណេះសូមទានព្រះមហាថេរសន្តរង្ខោវៈអនុត្តរៈមនិលតិគុណម្ចាស់ព្រះអនុថេរដ៏មានបញ្ញាលើកធរលើកអាបញ្យលលោកយាយលោកតាពីរបៀបនៃការប្រគេនអង្គ5នៃការប្រគេនមានថាមេសៈមជ្ឈមេសៈបរិសសៈឧចារណៈមតੰងជាដើមលោកយាយលោកតាស្ដាប់បានទេញោមយល់ទេកន្លែងហ្នឹងរបៀបប្រគេនណាប្រគេនប្រសងណាជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យប៉ុន្តែរបៀបប្រគេនហ្នឹងអាត្មាជួបញឹកទៅខែភ្ជុំមិនមែននៅវត្តឌីដុសឯងក៏ពីអាត្មានៅតាមពិតទៅដើមកំណើតនៅក្បែរគ្នាដែរទេក្បែរព្រំដែនដូចតែគ្នាអ្នកចេញពីនោះមកទេណាប៉ុន្តែថាបួសបានច្រើនប្រសាទៅបានមកជួបគ្នាញាតញោមណាបានមកជួបគ្នាកាលពីក្មេងមកអត់ស្គាល់គ្នាទេដល់ពេលបួសបានមកអង្គជាង10ប្រសាបានមកស្គាល់គ្នាឥឡូវហ្នឹងតាមដំណើរសាច់រឿងកាលនោះបាត់ពិសោធន៍ផ្ទាល់ដោយលោកម្ចាស់ថាប្រគិនលោកគ្រូអាចារ្យតែងតែប្រាប់ថាមនាងចូលឲ្យចិត្តអាវ៉ាអូនចូលឲ្យចិត្តអញ្ចឹងមានថ្ងៃមួយនោះកាលអាត្មានៅសាមណេរយើងខំប្រាប់ឲ្យវាយើងវាមិនទាន់ច្បាស់អីតាមការសិក្សារៀនសូត្រអីអាមិចអាម៉ាដែរទេណាញោមចែប្រាប់គេទៅថាមកចូលឲ្យចិត្តបន្តិចមកចូលឲ្យចិត្តបន្តិចមកប្រាប់គេចូលចិត្តចិត្តយូរយូរនិយាយពី3ម៉ាត់គេទ្រង់មើលមុខតាបើលោកលូដូចលោកយាយលោកតានៅខាងមុខនេះមិនសូវអីទេណាញោមហើយដល់ពេលក្មេងក្មេងប្រហែលជា8 10 9 10 20អីប្រាប់គេគេចេះតែមើលមុខលោកអីលោកនេះមិនចេះបែបមិនសូវស្រួលចេះហៅគេចូលចិត្តតាំងពីនងមកលែងហ៊ានប្រាប់គេតែហ្មងហើយមានម្ដងនោះទៅប្រគិនអាចង្ហាន់លោកបបរលោកហ្នឹងគាត់ទៅប្រគិនគាត់មិនមែនប្រគិនអីមានអីត្រត្រឹមត្រូវគាត់ប្រគិនដៃគាត់ហ្នឹងគាត់ដាក់ចូលអាដៃឆ្នាំងណាដាក់ចូលដៃឆ្នាំងដល់ពេលប្រគិនលោកលោកទាញទៅគាត់ទាញមកលោកទាញមកគាត់ទាញទៅកពុបបបរគ្មានបានលោកឆាន់ទេអាហ្នឹងបានថាប្រយ័ត្នរឿងកពិប្រគិនឥឡូវនេះដឹកគុណម្ចាស់បានរៀបរាប់ហើយអំពីរបៀបប្រព័ន្ធនៃការប្រគេននៅបច្ច័យទាំងឡាយ4ព្រោះព្រះសម្មាសម្ពុទ្ធបានចាត់ចែងបែងចែកទុកនៅក្នុងព្រះវិន័យអញ្ចឹងហើយមានក្រឹតមានក្រមមានច្បាប់មានខ្នាតត្រឹមត្រូវនៅក្នុងការប្រគេនដើម្បីម្ចាស់ដើមទានប្រធានដើមបុណ្យប្រារព្ធធ្វើទៅហើយទើបបានបុណ្យបានកុសលច្រើនបានបុណ្យទាំងខ្លួនផងបានបុណ្យទាំងអ្នកដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខផងណាញោមឥឡូវដឹកគុណម្ចាស់សូមឲ្យជួយពន្យល់បន្ថែមទៅទៀតពាក់ព័ន្ធជាមួយនឹងបច្ច័យ4ដដែលពាក់ព័ន្ធជាមួយនឹងបច្ច័យ4ដដែលនេះតើអាចបែងចែកបានទេនិយាយឲ្យដាច់បានទេថាបច្ច័យណាខ្លះចាំបាច់ត្រូវទៅប្រគេនដោយដៃផ្ទាល់រួចបច្ច័យណាខ្លះចាំបាច់ត្រូវប្រគេនគ្រាន់តែបវរណាតើមានវិធីយ៉ាងណឹងដែរឬក៏យ៉ាងណាអ្នកសូមឆ្លើយបេធរៈបពុតព្រះមហាថេរដ៏ចម្រើនញោមញាតជាពុទ្ធបរិស័ទយើងម្នាក់រហូតដល់សពថ្ងៃនេះធ្វើបុណ្យដាក់បាតឲ្យទាននឹងមានច្រើនណាស់ឥឡូវព្រះមហាថេរសួរថាបច្ច័យណាខ្លះដែលស័ក្តិសមគូប្រគេនផ្ទាល់ដៃឬបច្ច័យប្រភេទបែបណាខ្លះដែលស័ក្តិសមគូប្រគេនបែបបវរណាបច្ច័យទាំងឡាយ4នេះ
ប្រគេនបែបបវរណាក៏បានប្រគេនបែបដោយដៃផ្ទាល់ក៏បានហោមានអត្តន័យខ្លឹមសារយ៉ាងណាអាត្មាលើកបញ្ហាមួយមួយមកជម្រាបដល់យាយតាជាពុទ្ធបរិស័ទទី1ឲ្យឈ្មោះថាជ័យវរៈបច្ច័យជ័យវរៈបច្ច័យនឹងបានដល់ប្រដាប់ស្លៀកប្រដាប់ស្លៀកនេះឯងគឺបានដល់អ្នកបួសក្នុងព្រះសាសនាមានសម្ពុតស្បងជីវរនឹងហើយហើយយាយតាបានដល់ខោអាវសម្ពុតសម្លៀកបំពាក់ហូលប្រតិភមួងនឹងហើយនឹងឲ្យឈ្មោះថាជ័យវរៈបច្ច័យជ័យវរៈបច្ច័យសត្វត្រូវការទាំងអស់យាយតាក៏ត្រូវការជ័យវរៈបច្ច័យអ្នកបួសក៏ត្រូវការជ័យវរៈបច្ច័យហើយជ័យវរៈបច្ច័យនេះប្រគេនផ្ទាល់ដៃក៏បានប្រគេនបែបបវរណាក៏បានយ៉ាងម៉េចបានហៅថាប្រគេនផ្ទាល់ដៃក៏បានប្រគេនបែបបវរណាក៏បានប្រគេនបែបផ្ទាល់ដៃគឺមជ្ឈមាសៈឧចរណៈមតាំងហោនតេសំដៅយកកម្លាំងនៅមជ្ឈមបរោះណាដែលលើកនៅជ័យវរៈបច្ច័យនឹងរួចឬញាតិញោមស្រីណាក៏ដោយស្បងមួយអាចលើកយកប្រគេនលោករួចហើយអាហ្នឹងបវរណាប្រគេនដោយលក្ខណៈផ្ទាល់ដៃជីវរមួយមកលៀងមកត្រៃអីលើកយកប្រគេនលោករួចហើយបបិនលោកម្ចាស់ដល់ចម្រើនខ្ញុំព្រះអង្គសូមប្រគេននៅសម្ពុតថ្មីមកគូក្តីពីរគូក្តីប្រគេនដល់លោកអាហ្នឹងបែបប្រគេនដែលផ្ទាល់ដៃហោហើយដែលខ្ញុំកណាថាប្រគេនបែបបវរណាក៏បានញោមអ្នកម្ចាស់បុណ្យឬក៏ញោមណាមួយហ่าអំពូមីងថ្ងៃនឹងខ្ញុំសូមបវរណាជ័យវរៈលោក3លានកុងតឺន័រលើកយកមកប្រគេនរួចដែរញោមថាលើកយកមកប្រគេនមិនរួចទេបបិនលោកម្ចាស់ដល់ចម្រើន3អាកុងតឺន័រហ្នឹងសូមបវរណាប្រគេនព្រះអង្គដល់ហ្មងអាហ្នឹងក៏ថាបានញោមគាត់ណាចំណុចហ្នឹងហើយដែលហៅថាបវរណាប្រគេនក៏បានប្រគេនដល់ផ្ទាល់ដៃក៏បាននាងបតិបជាកោតមីនាងបតេបជាកោតមីនាងនឹងធ្វើដោយជ័យវរៈបច្ច័យប្រគេនដល់ព្រះហើយព្រះអង្គត្រូវជាក្មួយនាងបតេបជាកោតមីឯនាងបតេបជាកោតមីត្រូវជាម្ដាយមីងព្រះអង្គបកើតផងនាងនឹងមានសពុតថ្មីមកគូនាងសរិមហាមយាជាមេត្តារបស់ព្រះអង្គបានប្រសូតព្រះអង្គបាន6ថ្ងៃដល់ថ្ងៃទី7នាងនឹងសោយព្រះវេលាឡៃទៅហៅតែស្លាប់បាត់ទៅកើតឋានតោសិតក្រោយមកព្រះបាទសទោទនៈនឹងឯងក៏យកនាងបតេបជាកោតមីដែលត្រូវជាប្អូនថ្លៃនឹងមានន័យថាស្លាប់បងយកប្អូនហើយដល់ឲ្យស្លាប់បងយកប្អូននាងបតេបជាកោតមីនឹងចិញ្ចឹមបពុតតាំងពីតូចរហូតដល់ធំខំចិញ្ចឹមមកពីតូចរហូតដល់ធំរហូតដល់ព្រះអង្គចេញទៅបួសបានសម្រេចនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយនាងបតេបជាកោតមីនោះគិតថាទេគិតដេសពុតថ្មីមកគូយកទៅប្រគេនព្រះអរដល់យកទៅប្រគេនព្រះអង្គនេះនឹងចិត្តនឹងបាញ់បោះឈ្មោះទៅរកពុទ្ធនឹងណាទៅប្រគេនព្រះអង្គណាមួយព្រះអង្គទៅជាក្មួយអញផងណាមួយព្រះអង្គអញខំចាំដល់ពីតូចរហូតដល់ធំផងរឿងអីព្រះមិនយកបោះអញណែនាងប្រទេសបជាកោតមីគិតអញ្ចឹងបានញោមញាតជាពុទ្ធបរិស័ទហើយក្នុងនោះឯងព្រះអង្គទ្រង់គង់ធរមាននៅមានវិខោសង្ឃជាច្រើនអង្គនាងប្រទេសបជាកោតមីយកសពុតថ្មីមកគូនឹងទៅបវរណាប្រគេនព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសូមប្រគេនសពុតថ្មីមកគូព្រះអង្គអត់មានឆ្លើយតបអត់ទទួលយកម្ដងព្រះអង្គអត់ទទួលយក2ដងអត់ទទួលយក3ដងព្រះអង្គអត់មានទទួលយកនៅសពុតថ្មីមកគូនឹងទេព្រះអង្គអត់យកបានព្រះអានន្ទថាព្រះអង្គព្រះអង្គខែនាងប្រទេសបជាកោតមីនឹងនាងនឹងអ្នកចិញ្ចឹមបីបាច់ថារសាព្រះអង្គតាំងពីតូចមករហូតដល់ធំមហេតុអីបាននាងនឹងប្រគិននៅសម្ពុតថ្មីមកគូឲ្យព្រះអង្គមិនយកបាទព្រះអង្គមានពុទ្ធដីកាថាមនអនន្តថាគតមិនដែលសម្ដែងថាបដិពកលិទាននេះឯងឲ្យទានទៅឲ្យបានអានិសង្ឃច្រើនជាងសង្ឃទាននោះទេពីព្រោះនាងប្រទេសបជាកោតមីនាងនឹងយកសម្ពុតថ្មីមកគូទៅប្រគិនដល់ព្រះចិត្តនឹងឯងបាញ់បោះឈ្មោះទៅរកតែបកគលមួយអង្គតែប៉ុណ្ណោះអត់បានវេចំពោះសង្ឃអញ្ចឹងមានន័យថាសូមបីជាព្រះក៏ហៅថាបដិពកលិទានដែរញោមណាធ្វើបុណ្យជាមួយព្រះអង្គតែមួយអង្គក៏ហៅថាទានចំពោះបកគលដែរដល់អញ្ចឹងព្រះអង្គគិតចេញជាគតិ2ញោមញាតពុទ្ធបរិស័ទញោមពិបាកអង្គុយពេកអង្គុយពៀនភ្នានទៅញោមអង្គុយពៀនភ្នានទៅអត់អីឲ្យទៅស្រួលថ្មីមកស្រួលម្ដងដៃម្ដងជើងទៅថ្មីក៏ឲ្យទៅស្រួលអោហើយដល់អញ្ចឹងញោមញាតជាពុទ្ធបរិស័ទនៅក្នុងឱកាសពេលនោះស្រាប់តែនាងបតេបជាកោតមីនាងនឹងឯងបានប្រវរណាព្រះអង្គមិនយកហើយស្រាប់តែព្រះអង្គមានគតិ2ថានៃទី1គឺ
นียงประเทศปีกโกตมัยจีอารยาสาวิกาธนาจรปูอ๋อไอ้นามุยที่นู่นไอ้คือสมัยนี้สมัยอะไรสองเนียงประเทศปีกโกตมัยไอ้ในเย่คณีสตาบ้านบาสันเจเนียงนั่งโยสมปุทธไม่มากูนุ่งมาประกันต่อตาทางกดให้เนียงประเทศปีกโกตมัยนึกบ้านอ่านในสองเชิญให้รอบมันอ้อยปั่นตายบ่เอาเตียนใบบวรนาจมพูสองทีมันทาฟองอองนามันทาฟองอองนาได้สมปุทธไม่มากูนึกเอาแต่ประเดิษฐานตุกจมพูสองนังบานบนอานในซองนังเชิญจีอาณาจันติยะพอลคือพอลได้รอบมันอ้อพอลได้เมียนอานในซองเชิญจังไงนังในมวยในมวยเตี๋ยปอมเกิดเคยจิกเตะมวยเตี๋ยท่าบ้ามาเนะมาเนะบานใจวาระเมาบกตมรังเมากรงแต่เปรอะมวยเมากรงเปรอะปีเมาได้มาเสียอยู่ตะเพกินเปรอะใบเมาปะใจบูดอยู่ตะเพกินเปรอะนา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 เมาปิดตื่นนาปิดตื่นนาก็ตมรังตลอดแต่เปรอะทั้งอ้อไอ้เจ้าบ่แปรปรเณเปียนตบาดตบานนะประซองรู้นสอดไงยังไม่เยตาปุตบริษัทมวยมอรอตะเปรียปีมอรอตะเปรียไอ้เจ้าบ่แปรปรเณเปียนตบาดตูยางด้วยอาธมาปีอองมหาไทยไอ้บานไอ้ชั้นรองไอ้บ่ญมตํารองตรอตะเปรียเฮ้ยอาธมาอออดปัจจัย4ตอนะสมลีบ่เปียก็ออดสบองจีวก็ออดจังหันบนบาดก็ออดจังบานสิกไดตามูลเหตุได้พระองค์สมใดนึสิกไดอนุครูจมพัวดอนเนียงประเทศปีกโกตมัยมอบิปองอนัตตสัตว์กมอญโยมได้มวยมวยตำรองตรอตะเปรียให้เจ้าบัสันจะอดได้ปีเปรียแต่ลูกแตงลายรู้ในสมัยเก่าอย่างไม่นานาตรอตรงศาสนานานาสันแตงท่อนานาเรียนท่อระบบตถาคตเบอร์มวยมวยสลายตะเปรียอ๋อโยมถือบนรองไงยังได้มวยมอสกเรียปีมอสกเรียใบมอจองบานสกเรียให้เจ้าบัสกเรียสกุลบาดเดินสามเรียมงอบาดได้ได้จงปีเขาแตงลายสลับบาดเอาให้ได้ยังบานสิกไดแต่กาเวประกันดอซองในไอ้ตัวเบอร์จะไปเข้ายังนายังนาสามันเดยังนาไปเข้าในยังนาโยมไอ้ทุบบนบานต่างอ้อโยสมปุตเจวระปัจจัยประกันลูกบานต่างอ้อนั่งบานในซองเจริญยังตีปีบรรดาบานปัจจัยประดับหุบกรุบมุกต่างอ้อบรรดาญาลูกผู้จะนั่งในสายปามปิเชตัดหัตเตยอยู่ไปชีวังแนวบัวใส่ในจังหันบรรดาบานอ้อมวยชีวิตอาบันดาบัวใส่จังหันบันดาบานเอามือชีวิตได้โยมเนี่ยมันบัวนึกว่าใส่นมหุบอาหารเอามือชีวิตได้เย่ดาบันละหุบปันในอัตเรกเลียพูสังกับพอตังอุติสพอตังนิมนต์ตังสลากับพอตังปะไข่กังเอาปอสติกังประเดี๋ยปฏิกังเปรี้ยลูกอันยากสังกับพอตังโยมจองนิมนต์ลูกมาภายในมาเอาชีพอดปัจจัยบุญนึกกับบ้านเย่อุติสพอตังโยมนิมนต์กำนัดจำนวนซองบุญอังบุญอังใบอ่องใบอ่องปรามอ่องปรามอ่องมาอ่องมาอ่องมาทุบบนปัจจัยบุญแต่โยมนั่งเกาะบ้านนี่เตสพอตังนี่มอนตะนังพอได้นี่มอนจอมชมูกพิโคสลายลูกชมูกก้อมมอนลูกชมูกก้อสลายลูกชมูกคอคอเกลเคิลเงือเปรอะอันุญาตต้องอ้อแน่ทุบเต้ามอนกำนัดจำนวนซองเกาะบ้านสลายลูกอ่องน้ำมอนลูกอ่องนงเกาะบ้านมอนมาเอาโจรวมโครมเครียเต้าแน่นั่งคือเปรอะอันุญาตเอาชมูกทานนี่มอนตะนังสลากับพอตังพอได้ปกินตามสลากะปะไข่กับพอดพอดทั่วบ้านแต่มาทั้งไงไงนึงการไงภายในคางขนาดกบ้านภายในคางระโนยกบ้านแน่ปะไข่กับพอดตังเอาปอสดที่กลางพอดได้โยมประกันลูกประจัยบุญไงเอาปอสดเนี่ยประเดี๋ยวปฏิกับพอดพอดได้เวลจุ่มเธอเป็นไงมาโรยดอกแต่ไงดอกปรามโรยเธอเป็นไงมาเกิดดอกไงดอกปรามเกิดเมื่อในถัดเพื่อรอไงกบ้านได้ประจัยบุญนึงโยมเย็ดปวดบริษัทเปรอะอันญาตต้องอ้อนึงประจัยต่างหลายบุญนังไปเจาะจูนใหญ่ตาปนบริษัทจังนี่เอาชั่วท่าบันดาบาดปัจจัยสนาสนาปัจจัยตีเดตีอ่องกุยตั้งปีเตะสบือเตะทมอเตะขบึงกับดูจีรงดูจีตกเก้าไอเกรสลงกมรากันเตพุยมงคลายต่างหลายเจตีสนาสนาปัจจัยต่างหลายนี่ไอ้เลยยืนทุลบานดังรุกขมูลสนาสนังนิสัยปัปปิจิตตถะเตเยวจีเบียงเนบุปีจำนวนเปรตีสนาสนาตีเดตีอ่องกุยรบบอลโลกในกรมดามเชื้ออมุชีวิตปนแต่อัตเรกเลียโพวิหารออัตยุกูปัสสาโตหามยังกูเฮียบาญุมประกันกฎสลาประเวเฮปพโนปเจตได้ละบองแต่งลายตั้งปีกฎตั้งปีสลาออยลูกให้ลูกใบตัวในกรมดามเชื้อที่กบาลได้ยมทุบบนปัจจัยบุญยมประกันมงลูกยมประกันกเตลูกยมประกันขนายลูกอันนั้นลูกใบตัวสังนับตัวได้กรมลมทมกรมดามเชื้อที่กบาลได้ในที่อัตเรกเลียประบอลูกมวยเตียนปัจจัยต่างหลายบุญกับปัจจัยตีบุญโปเตมุตตะเพศแจงนิสัยปะปัจเจตัดหาเตยอยู่ไปจีเวียง
អូអ្នកបួសជំនាន់មុនមុនយោមកឆ្នាំសង្កើកែរោគគឺភេសជ្ជៈយកផ្លែកន្ទួតព្រៃផ្លែសមមកត្រាំដោយទឹកមូតហើយឆាន់ទៅល្ងាចល្ងាចនឹងឆាន់ទៅតាមនងទៅអមមានក្លិនមិនល្អប៉ុណ្ណាតរេកលៀបផោដោយលោកមានលៀបញោមធ្វើបុណ្យបច្ច័យ4ញោមប្រគេនឆ្នាំដល់លោកប្រគេនភេសជ្ជៈគោជលគោការកលាទឹកក្រូចខារបាអាប្រដាប់ផ្សេងផ្សេងទៀតឲ្យតែប្រដាប់កែរោគជាភេសជ្ជៈនឹងឯបច្ច័យទាំងឡាយ4ញោមណាបានធ្វើនៅបច្ច័យទាំងឡាយ4ឲ្យគ្រប់ជ្រុងជ្រោយល្អហើយអានិសង្ឃនឹងបានទៅជាសម្បត្តិសេដ្ឋីក្នុងអនាគតជាតិបណ្ណបាតបច្ច័យអ្នកឲ្យនៅមហូបអាហារដូចឲ្យនៅកម្លាំងកើតទៅក្នុងអនាគតជាតិនោះឯងរមែងមានប្រដាប់ហូបនឹងច្រើនចេវរៈបច្ច័យសបុអាប្រដាប់ស្លៀកនឹងច្រើនបាននៅពណ៌សម្បល់ស្អាតទៅក្នុងបរលោកសេនាសនៈបច្ច័យអ្នកណាឲ្យនៅទីដេកទីអង្គុយដូចឲ្យនៅសេចក្តីសុខគ្រប់យ៉ាងកលៀនអភិសេចបច្ច័យមានអាយុវែងហើយមិនមានរោគទេនេះបញ្ហាបច្ច័យ4ត្រួសត្រាសរង្គេសេចក្តីប្រគេនព្រះមហាថេរផនតេធរៈបពុតព្រះមហាថេរដែលចម្រើនការឆ្លើយមកប៉ុណ្ណេះសូមទានព្រះមហាថេរជ្រាបសន្តរង្ខោវៈអនុត្តរៈមនាលតិគុណម្ចាស់ព្រះអនុថេរចម្លើយអ្នកឆ្លើយពិតជាត្រឹមត្រូវពិតប្រកបណាស់ញាតិញោមជាសាទុសប្បុរសរបៀបវិរៈនៃការប្រគេនញាតិញោមគូគប្បីកំណត់ដឹងថាការប្រគេនចាំបាច់មានការបែងចែកប្រគេនដោយវាចាលក្ខណៈបវរណាឬក៏ការប្រគេនដោយកាយនៅក្នុងបច្ច័យទាំងឡាយ4យើងអាចបែងចែកចេញជា2ទី1គឺចៃវរៈបច្ច័យណាចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យនិងកលៀនអភិសេចបច្ច័យបច្ច័យ2គេឲ្យឈ្មោះថាអច្ឆតកបរិភពបច្ច័យ2ទៀតគេឲ្យឈ្មោះថាពិហរៈបរិភពបច្ច័យណាដែលជាពិហរៈបរិភពមានន័យថាមិនកន្លងបំពង់កបច្ច័យណាអច្ឆតកបរិភពមានន័យថាកន្លងបំពង់កឥឡូវញោមសម្លឹងមើលក្នុងចំណោមបច្ច័យទាំងឡាយ4បើបច្ច័យណាមួយចាំបាច់ប្រើប្រាស់អាស្រ័យកន្លងបំពង់ករបស់នោះចាំបាច់ត្រូវប្រគេនដោយដៃមិនចាំបាច់បវរណាដោយវាចាក៏បានតែសំខាន់ត្រូវប្រគេនដោយដៃញោមអើយអឺញោមមិនហើយដល់ណាដល់ណីហើយមិនហើយស្ងាត់ឈឹងហើយចង់និយាយអំពីបច្ច័យទាំងឡាយ4ថារបស់ណាដែលកន្លងបំពង់កញាតិញោមញោមសម្លឹងមើលបច្ច័យទាំងឡាយ4របស់ណាខ្លះដែលត្រូវកន្លងបំពង់កចៃវរៈបច្ច័យគ្រឿងស្លៀកពាក់ពេលប្រើប្រាស់ចាំបាច់កន្លងបំពង់កឲ្យអត់កន្លងឯងមើលចូលរួមឆ្លើយមួយមកកុំឲ្យងោកពេកបណ្ឌបាតបច្ច័យកន្លងបំពង់កអត់ពេលប្រើប្រាស់ចាំបាច់កន្លងបំពង់កឲ្យអត់ហើយញោមអត់ហ៊ានអត់ហ៊ានឆ្លើយមើលសេនាសនៈបច្ច័យពេលប្រើប្រាស់ចាំបាច់ត្រូវលេបកន្លងបំពង់កឲ្យអត់ចុះកលៀនអភិសេចបច្ច័យឆ្នាំកែរោគពេលដែលប្រសងប្រើប្រាស់ចាំបាច់ត្រូវលេបឆ្លងកាត់បំពង់កឲ្យអត់អាហ្នឹងមិនឆ្លងអញ្ចឹងញោមបែងចែកទៅក្នុងចំណោមទាំង4រាល់បច្ច័យទាំងឡាយណាដែលមិនត្រូវលេបកន្លងបំពង់កបច្ច័យនោះឯងបវរណាជាវាចាបានចៃវរៈបច្ច័យសេនាសនៈបច្ច័យមិនចាំបាច់ប្រគេនដោយកាយក៏បានដែរណាញោមគ្រាន់តែបវរណាទៅពួកដូចជីវោអីដូចកឋិននេះមានចាំបាច់ប្រគេនទេណាមើលមើលគ្រាន់តែបវរណាដូចគុណម្ចាស់ទៅបន្តបើថាបាយទឹកនំចំណីត្រីសាច់កលៀនអភិសេចចាំបាច់ត្រូវប្រគេនណាប្រគេនដោយដៃផ្ទាល់អញ្ចឹងទៅបានព្រះអង្គឆាន់បានបើលោកម្ចាស់រៀបរាប់មកអំបាញ់មិញថាការត្រូវធ្វើលក្ខណៈគេហៅថាសង្កទានកំធ្វើជាបាដែលបុគ្គលិទានធ្វើទានឡើងអាងអីទៅសាធិយអាងអីទៅលោកអ្នកមានណាឥឡូវគេមានលោកអ្នកមានលោកអ្នកក្រទេណាហើយដល់មានទស្សនៈមួយគេថាអញ្ចឹងញោមអេបើគិតតាមក្បួនគេទៅគេថាបើយកទៅប្រគេនលោកអ្នកមានវាដោយមានមកយើងណាគេថាអញ្ចឹងបើយើងយកទៅប្រគេនលោកអ្នកក្រវាដោយក្រមកយើងណាដល់ពេលមែនតែនលោកនឹងអត់ហើយលោកណាលោកអ្នកមានញោមឥឡូវហ្នឹងគេប្រើពាក្យហ្នឹងអញ្ចឹងហើយបានថាកុំឲ្យមានទស្សនៈអញ្ចឹងតទៅទៀតបើចង់ដឹងថាលោកអ្នកមានលោកអ្នកក្រតលេចូលទៅបួសទាំងអស់គ្នាបានដឹងថាជីវភាពអ្នកបួសនោះវាមិនខ្មិចណាមានតែថ្ងៃហ្នឹងទេម្ចាស់ដើមទានប្រធានដើមបុណ្យនិមន្តមកអញ្ចឹងបានបច្ច័យ4ទៅបែបរៀងឲ្យញឹមហើយ
บันทัดดอกไปพอดไปนั่งได้โยมอ่ะพอดไปนั่งได้ใส่เก๋บานแต่ไงนั่งเต้บ่าธรรมาปีบ่องนี่ติดเตี้ยแต่เป็นบานได้เมียนบานดาฉลองใส่เก๋นาดิกังเขยนี่มือเต้ปลงทมทมน่ะนะโยมปลงทมทมมาบนในมณฑลประมาณบ่องสวัสดีปทอทั้งไงมันบุญบ่องแล้วปลงบุญนะจังปีองนี่อัดได้นะទៅវិញដឹងឯងអត់ហើយមិនបានទេប្រឡងនោះហ្នឹងអញ្ចឹងតលែមកបច្ច័យ4អញ្ចឹងបានទៅវិញហ្នឹងអនុថៃគ្រាន់តែញឹមខ្លះហើយបើថាផុតទៅពីហ្នឹងទៅមានលោកយាយឯណាបច្ច័យ4រាល់ថ្ងៃមែនទេញោម70ឆ្នាំធ្វើបច្ច័យ4បានប្រមាណដងហើយហើយញោមបានម្ដងហ្នឹងហើយលោកឆាន់ម្ដងហ្នឹងលោកឆាន់រាល់ថ្ងៃអាយដល់អញ្ចឹងទៅជាចោតថាលោកអ្នកមានលោកអ្នកក្រលោកល្អលោកមិនល្អអីអាម៉េចអាម៉ាតើទៅបួសខ្លួនឯងមិនដឹងថាជីវភាពលោកសង់នោះវាអាម៉េចមែនតែនទៅចណែនជាមួយលោកទៀតហ្នឹងណាលោកនេះអ្នកមានបួសយូរយូរទៅមានអីចេះអញ្ចឹងទៅមានស្អីមានវិឡាកត់នោះសឹកមកវិញគេឲ្យក្បឿងមកស្លឹកគេមិនឲ្យផងមែនណាណាទៅមានទ្រព្យសម្បត្តិឯណាដូចញោមញោមមកប៉ះនេះដឹងឲ្យបោះញោមមកនេះអូដឹកគុណម្ចាស់នៃបច្ចៅអធិការកសាងនៅព្រំដែនណោះពហិលឡើងស្អាតតែងប្រឹងណាស់ប្រឹងឡើងចង់ធ្លាក់ឈាមហើយលើកថ្មបូកខ្សាច់បូកអិតអីសពគ្រប់បែបយ៉ាងបូកអញ្ចាំងឯនោះអីចឹងទៅយាយយាយមើលឃើញចាចូលជួយដឹកគុណហើយដឹកគុណប្រឹងបច្ចេញស្នាដៃធ្វើលបងផងធ្វើខ្លោងទ្វាផងទៅពហិលផងសាលាឆាន់ផងបន្តទៅសឹកទៅស្មានគេឲ្យណាញោមហើយដល់ពេលនេះមានលបងមានផ្ទះមានអីចេះចេះដឹងឲ្យបោះអញហ្នឹងណាតែដឹកគុណនោះធ្វើញាតញោមមើលទៅចំណាយពេលវេលាធ្វើបច្ចៅអធិការជួយគ្រប់គ្រងជួយកសាងមានដល់ទៅបាននឹកឃើញណាថារបស់ខ្លួនឯងប៉ុន្តែពេលអ្នកមើលមិនស៊ីជ្រៅណាដល់ពេលមើលទៅមិនស៊ីជ្រៅមើលទៅឃើញពហិយធំធំសាលាឆានធំធំថាបោះលោកសុខាចត្មងមានឯណាញោមអត់នោះឯងបំជឿសួរនេះដឹកគុណម្ចាស់បាត់ពិសោធន៍ធ្វើសង្ឃាចអាត្មានឹងឈប់ធ្វើតាំងពីយូរហើយធ្វើបានមួយឆ្នាំឈប់ធ្វើមិនដឹងធ្វើធ្វើអីទេនៅសាមញ្ញធម្មតាចេះវាស្រួលស្រួលមែនណាញោមថ្ងៃប្រហែលហ្នឹងទៅលេងក្រៅប្រទេសឲ្យបាត់ថ្ងៃ10ខែ4នេះទៅឲ្យកាណាដាហើយបិចៅអធិការចេះបើទៅ3ខែមកវិញកូននែនដាច់បាយអីណាញោមហ្នឹងឥឡូវពាក់ព័ន្ធជាមួយនឹងបច្ច័យ4ដឹកគុណម្ចាស់បានរៀបរាប់មកឥឡូវចង់ឲ្យដឹកគុណម្ចាស់ជួយលើកមកហ្នឹងដូចជាលើកច្រើនបើឥឡូវជួយលើកមួយទៀតទៅចុះពាក់ព័ន្ធជាមួយនឹងបច្ច័យ4ដដែលតើមានបុគ្គលណាជាគំរូនៅក្នុងសាសនាដែលធ្លាប់ចាត់ចែងបែងចែកនៅបច្ច័យទាំងឡាយ4ហ្នឹងដល់វ័យឆ្លាតរួចឲ្យទទួលបានផលត្រឡប់មកវិញហ្នឹងជាទីគាប់ចិត្តតើមានបុគ្គលណាជាលក្ខណៈបុរសឬក៏ជាស្ត្រីមួយណានៅក្នុងសាសនាដែរឬទេអ្នកសូមឆ្លើយអង្គទេធរៈបពុតព្រះមហាថេរចម្រើនមានច្រើនណាស់ញោមរាប់មិនអស់ទេអញ្ចឹងបានសេចក្តីថាអ្នកដែលបានធ្វើនៅបុណ្យបច្ច័យ4នៅសម័យពុទ្ធកាលរហូតមកដល់សពថ្ងៃនេះគំរូនៃបច្ច័យទាំងឡាយ4មានរហូតមកដល់សពថ្ងៃអ្នកនងទៅកើតដល់កន្លែងណាទៅហើយភៀបជាបុរសគេសង្កេតឃើញថាអនាថាបណ្ឌិកសេដ្ឋីភៀបជាស្ត្រីគេសង្កេតឃើញថាលោកយាយវិសាខានេះគឺជាអ្នកទំនុកទំរងនៅបច្ច័យទាំងឡាយ4អនាថាបណ្ឌិកសេដ្ឋីធ្វើបច្ច័យ4សពថ្ងៃនេះនៅឋានសួគ៌ហៅថាឋានទោសិតឋានសួគ៌ជាន់ទី4យាយវិសាខាធ្វើបច្ច័យ4សពថ្ងៃនៅឋានសួគ៌ជាន់ទី4ហៅថាឋានទោសិតបើញោមចង់ទៅជួបអនាថាបណ្ឌិកសេដ្ឋីនិងយាយវិសាខាញោមធ្វើបច្ច័យ4ប្រកបដោយទានសិលភាវនានឹងបានទៅជួបយាយវិសាខានឹងអនាថាបណ្ឌិកសេដ្ឋីអីណាយាយវិសាខាមុខល្មិចអីណាអនាថាបណ្ឌិកសេដ្ឋីយ៉ាងម៉េចខ្ញុំឮលោកសឿនវត្តចមន់ឮលោកគ្រូបញ្ញានៅវត្តដីដោះនិយាយដើមនិយាយឯងរងហើយនៅឋានមនុស្សនោះ
អានឹងបាទញោមធ្វើបុណ្យបច្ច័យ4កិរិយាដែលអ្នកដែលបានធ្វើបុណ្យបច្ច័យ4អាណាថាបណ្ឌកសេដ្ឋីកសាងវត្តចេតពុនប្រគិនដល់ព្រះពុទ្ធនឹងធ្វើបុណ្យឆ្លងផងនោះជាទីសនាសនៈបច្ច័យនឹងប្រគិនចៃវរដល់ព្រះផងនឹងនិមន្តព្រះអង្គទៅឆាន់នៅនឹងគេហដ្ឋានរបស់គាត់ផងនឹងប្រគិនជាភេសជ្ជៈទៀតផងនេះអាណាថាបណ្ឌកសេដ្ឋីសម័យថ្ងៃមួយអាណាថាបណ្ឌកសេដ្ឋីលោកឲ្យទៀនហើយឲ្យទៀននឹងញោមញាតពុទ្ធបរិស័ទអ្នកឲ្យទៀនក៏គួរគប្បីត្រូវគោរពនៅទៀននេះដែរដើម្បីឲ្យបានផលបានអានិសង្ឃនឹងច្រើនសម្រាប់ទៅប្រាក់លោកអ្នកឲ្យទៀនឲ្យទៀនដោយគោរពបើមិនគោរពទៀនទេនោះឲ្យទៀនក៏ពិតមែនអនាគតជាតិនឹងខ្លាយជាមានក៏ពិតមែនតែយូរយូរទៅប្រកាសជានឹងចាញ់បោកប្រាស់អ្នកដតីពួកម៉ាក់ម្រៈក្លារោគពីមានរហូតដល់ក្រគំរូដូចជាអនាថាបណ្ឌកសេដ្ឋីគាត់អាងថាគាត់ជាសេដ្ឋីប៉ុន្តែគាត់ឲ្យទៀនមិនគោរពទៀននេះទេអ្នកឯងជាអ្នកបំរើអញអញឲ្យអ្វីអ្នកឯងគឺអញមិនគោរពឯងទេអហូបបាយមួយពេលសម្លមួយចានបាយមួយស្លាបព្រាហូបទៅរួចអាណាថាបណ្ឌកសេដ្ឋីចេះតែឲ្យឲ្យទៅនឹកថាបន្តិចបន្តួចវាគ្មានបានបុណ្យគ្មានបានផលអីច្រើនណាមើលងាយប្រមាថទៀនខ្លួនឯងអញ្ចឹងហើយដល់ឲ្យអញ្ចឹងញោមយិតពុទ្ធបរិស័ទអាណាថាបណ្ឌកសេដ្ឋីមកដល់ជាតិចុងក្រោយលោកមានទ្រព្យសម្បត្តិនឹងច្រើនណាស់ហើយលោកឲ្យទៀនរហូតឲ្យទៀនផងត្រូវបានឈ្មួញរកស៊ីជាមួយគ្នាបោកប្រាស់ទ្រព្យសម្បត្តិរបស់គាត់ផងបាក់ច្រាំងទន្លេអស់មួយចំនួនអណ្ដែតរសែតទៅតាមទឹកនោះផងនឹងទ្រព្យសម្បត្តិអាណាថាបណ្ឌកសេដ្ឋីចុងក្រោយអស់រលីងតាំងពីមានរហូតដល់ក្រនេះអាណាថាបណ្ឌកសេដ្ឋីថាហេតុអីបានជាអាណាថាបណ្ឌកសេដ្ឋីលោកធ្លាក់ខ្លួនក្រអស់រលីងទ្រព្យសម្បត្តិរហូតដល់គេបោកប្រាស់នៅទ្រព្យសម្បត្តិយុស័កតំណែងរបស់សេដ្ឋីនឹងក៏ត្រូវបាត់បង់អស់រលីងតែអាណាថាបណ្ឌកសេដ្ឋីលោកនៅតែឲ្យទៀននៅតែធ្វើទៀនអញ្ចឹងណែដល់នៅតែធ្វើទៀនអញ្ចឹងសម័យថ្ងៃមួយពុទ្ធព្រះអង្គនិមន្តសួរនៅអាណាថាបណ្ឌកសេដ្ឋីថាមនីកហបតីរីទៀននេះអ្នកនៅតែឲ្យមែនឬបានអាណាថាបណ្ឌកសេដ្ឋីពោលថាបបពុទ្ធព្រះអង្គដ៏ចម្រើនរីទៀននេះខ្ញុំព្រះអង្គនៅតែឲ្យតែការឲ្យទៀននេះដូចជាសៅម៉ងណាថាហេតុអីបានសៅម៉ងពីព្រោះបាយចុងអង្គប្រកបជាមួយនឹងទឹកជ្រក់ជាគម្រពីណែបាយឯងញោមខ្លួនជាសេដ្ឋីអត់មានអីហូបធ្លាក់ខ្លួនក្ររហូតដល់ដាំបាយនឹងចុងអង្គអាប្រដាប់ហូបនឹងទឹកជ្រក់ជាគម្រពីទេមកធ្វើជាមហូបទៀននឹងសៅម៉ងអញ្ចឹងប្រាប់ដល់ព្រះបានព្រះអង្គទ្រង់បានត្រាស់សម្ដែងថាមនីកហបតីអ្នកដែលឲ្យទៀនរីករាយថ្លៃថ្លោដងឧត្តមប្រសើរវិសេសក្តីអ្នកឲ្យទៀនសៅម៉ងក្តីអ្នកឲ្យទៀនដែលសៅម៉ងឲ្យតែគោរពឲ្យតែជ្រះថ្លាឲ្យទៀនទៅឲ្យទោះបីជាអ្នកបុស្សរស់ក្នុងសាសនាអ្នកក្រចិត្តខាងហួរុហួសអំពីការប្រមាណមានលក្ខណៈក្រតោកយ៉ាពេកពុនទាំងអស់នោះឲ្យទៀនទៅឲ្យត្រូវគោរពទៀននឹងផងកុំអាងថាយើងជាសេដ្ឋីហើយចេះតែឲ្យទៀនដល់អ្នកក្រមើងងាយអ្នកក្រហើយអ្នកបំរើដែលគេនិយាយស្ដីចេញមកទោះបីជាខ្វិនក្ដីទោះបីជាវិកលវិការៈដៃឆ្វេងជើងតូចធំក្ដីគេនិយាយមកឲ្យយកទៅជាស្ដាប់គេផងគេនោះក៏ជាមនុស្សដែរប៉ុន្តែគ្រាន់តែគ្នាក្រណាណែដល់អញ្ចឹងបានជាយើងទាំងឡាយឲ្យទានភាពសៅម៉ងនេះវាធ្លាក់ចុះវាស្រុតចុះមកពីយើងមើលងាយទៀនណែអោមនីកហបតីអ្នកឲ្យទានថ្លៃថ្លាឧត្តមឧត្តមប្រសើរវិសេសក្ដីបើមិនគោរពនៅទៀននឹងក៏មិនបានទៅជាបុននឹងឲ្យច្រើនហូរហែភូរផងទៅបានដែរហើយទៀនដែលសើមងបើយើងឲ្យប្រកបដោយសេចក្តីជ្រះថ្លាវាអន់តែរបស់ទេប៉ុន្តែជ្រះថ្លាវាខ្លាំងមកទៀននេះឯងវាមិនមែនបានច្រើនបានកើនឡើងឧត្តុងឧត្តមប្រសើរវិសេស
đời rồi bỏ đại dương bàn khơi ta hơi chia rồi bỏ mình sao nông ai ná chia rồi bỏ đại sao mong nông ai ná rồi bỏ đại sao rồi bỏ đại chia khá cứ xâm tao vô chất rồi bỏ nẹ đại ao tiền này đâu thế chia khá hơi rồi nữ phô phong hơi rồi nữ cua ta chong ao hơi rồi nữ rồi bỏ đại là o cái đây nâng rồi bỏ đại mình là o cái đây nâng cua ta ao nâng chia khá hơi rồi nữ ấy nó quên thế ta từ bàn bốn bàn à này xong nâng chia อนาถบัณฑิกะเศรษฐีนั้นจรีบจะละฉบะสดับปทรรบอบพระองค์ลูกอ้อเตียงไมเชรยะปูคือสิกใดกำนั้งอ้อเตียงตรอบสมบัติอันจังเมนัยถ่าตรอบสมบัตินั้นก็อ้อไมเชรยะโตสะโมหะโลภะสิกใดกำนั้งอย่างไรก็อ้อได้บ้านจีลูกอ้อชีวิตจีเจ็ดจงเกิดบ้านลูกตะการนตุสัตทานตุสัตทานสู้จวนตีบุญ บ่รอบตั้งปีน้องมรโหดดอลละเลื้อนั้นมันตอนบ้านมาแค่ได้ยายตาบริษัทบ่ยูมนาจ้องตะจูบกอดถือบนระสาเซลพีวันนี้จูบกอดได้ยมลือโลกนอทานมนุษย์ยายดำสะไทยไอร้องไงสู้กอดจังเติมโลกยายวิสาขาถือบนไปใจบุญโดยยมจังเฮ้ยไปใจบุญนั้นมันแม่นเนียงนั้นเติมแต่ถือในเจ็ดจงเกรย์นั่นเต้ถือตั้งปีอาตัยตาเจียนหมอกมาแหละได้ เนียงเมียนรูปสะอาดอายุดอเตอร์มารอยมาเพยฉน้ำเอาเตียนเอาเพยสิเจียเตียนตึกดอสระตึกดอขับประเกินดอนะบุขนงประสาสนาดาตาหายฮีโฮกระปุงปิงแก้วตาหายปองมาจ้ามวนชานอัจฉริยะปองมาจ้ามวนชานอัจฉริยะจังเตอร์ตบคอมลูกอัจฉริยะไทม์จังเตอร์อัดเมียนจึงงือยางไม่อายุเมียนมารอยมาเพยฉน้ำสมรสสระสะอาดสมาร์หนึ่งเจ้าสมาร์หนึ่งโกล อายุมารอยเชียงฉน้ำเฮยเมียนสำรอกโดยเจสไรกับมอมดอกประมุ่ยฉน้ำเจ้ามองกุยจมุยเย่รอยเย่วิสาขามันเคยโกนมองกุยจมุยไม่รอไม่ก็มันเคยจังบานสิกได้ทับปีเข่ากับจองดังเมื่อไงมวยอีน่าเย่วิสาขาเจ้าตึงกุยเมื่อเย่วิสาขาในตนาเราเมื่อเคยตอนแรกเรามองจมุยโกนจมุยเจ้านานาได้จวนจะกวงจ่าเชิงเกอเย่วิสาขาครองเก่าหน่วย ยังบานสิกได้ท่าอาในซองนังบานมาวิปใจบุญคือเกลียนในเพศจิตใจปัจจัยเนียงเมียนสำรอสระสะอาดคือดอยซาเนียงเอาในใจวาระเตียนใจวาระเตียนตอนนั้นบุหรุษขนมประสาสนาสมปุตงูตักคือใจวิสาขาเอาดอกขนมไทยโจลประวัติศาสตร์เอาลูกสิริเปะในสมปุตสิรินังเตยบรรณาบานปัจจัยประดับโฮใจวิสาขาเอาดอกในเพศเนียงเมียนจมือเอาดอกในเพศเนียงตื่นมาทำไมเอาดอกในเพศเนียงรักษาในเพศเมียนจมือนังประเกณฑ์จังหันปรึกปรึกดอกลูกเจริญระหูนังบรรณาบานปัจจัยใจตาปุรบศาสตร์เสนาสนะปัจจัยใจวิสาข
លោកយាយវិសាខាពពុទ្ធព្រះអនន្តយាយវិសាខានិងអ្នកបម្រើយាយវិសាខាអាចលើកអាវនឹងរួចតែក្រៅពីនឹងលើកអាវយាយវិសាខានឹងមិនរួចទេអាវនឹងឯងគឺឪពុករបស់នាងនឹងពេលដែលកូនមករៀបការជាមួយនឹងស្វាមីរបស់នាងនឹងហើយឪពុកម្ដាយធ្វើអាវនឹងឲ្យមួយធ្វើអំពីមាសអំពីកៅពីទូកៅផលឹកហើយយកមកដាក់តុបតែងរចនាអាវនឹងមានរាងដូចជាសត្វកងោកអញ្ចឹងយាយតាហើយសម័យថ្ងៃមួយយាយវិសាខាទៅស្ដាប់ធម៌នៅក្នុងវត្តចេតពុនហើយដល់ទៅស្ដាប់ធម៌ក្នុងវត្តចេតពុនអញ្ចឹងទៅស្រាប់បើយាយវិសាខាពាក់អាវមានតម្លៃនឹងទៅហើយពាក់អាវមានតម្លៃនឹងទៅយាយវិសាខាចូលទៅស្ដាប់ធម៌នឹកថាបើពាក់អាវនឹងទៅវាដូចជាមិនសមរបស់នឹងវាថ្លៃពេកដល់អញ្ចឹងដោះអាវនឹងទុកហើយដោះអាវនឹងទុកមកកន្លែងអញ្ចឹងទៅយាយវិសាខាទៅស្ដាប់ធម៌រួចហើយភ្លេចអាវនឹងវត្តនឹងទៅនាងវិសាខានឹងក៏ដើរមកផ្ទះវិញដល់ដើរមកអ្នកអំរើសួរថាអ្នកម្នាងឯណាអាវនៅឯណាថាអូអាវភ្លេចនៅវត្តបានយាយវិសាខាប្រាប់ថាឲ្យអ្នកបំរើនឹងទៅយកអាវនឹងមកវិញមកហើយឲ្យទៅយកអាវនឹងមកវិញមកប្រាប់អ្នកបំរើថាណែបើសិនជាមានលោកអង្គណារើសអាវនឹងបានប្រគេនលោកអង្គនឹងទៅមកទៅណែយាយវិសាខានឹងឯងឲ្យអ្នកអំរើមកញោមដល់មកដល់ព្រះអានន្ទរើសអាវនឹងទុកធម្មតាក្នុងវិន័យរបស់ព្រះអ្នកដែលគេភ្លេចអ្វីអ្វីនៅក្នុងវត្តអាចរើសបានលោករើសបានបន្តរើសយកទុកសម្រាប់អ្នកណាមករោវិញម្ចាស់គេមករោវិញអីឲ្យគេវិញអញ្ចឹងទៅហ
ឲ្យដល់ព្រះអានន្ទរើសឲ្យយាយវិសាខានឹងទុករើសទុកស្រាប់តែអ្នកបំរើទៅប្រាប់ថានាងអើយលោករើសបានហើយបើគេលោកត្មងទៅអោះដល់លោកណាទៅប្រើប្រាស់មាសទៅកាន់មាសទៅរែកមាសអារបស់មានតម្លៃនឹងមកពីណាកៅពេជ្រទូកៅផលលឹកកៅផ្លេកទាំងឡាយកៅមនីទាំងឡាយទៅលើកយកទៅកាន់យកទៅចាយយកទៅវាយរបស់អស់នោះឯណាមិនកើតយាយវាសាខាលឺអញ្ចឹងខ្ញុំព្រះអង្គសូមប្រគេនប៉ុន្តែព្រះអង្គប្រើប្រាស់មិនកើតទេចាំខ្ញុំព្រះអង្គយកអាវនឹងទៅលក់ឲ្យទៅជាប្រាក់ឲ្យទៅជាបច្ច័យវិញក៏បានដែរហើយដល់យាយវាសាខាយកអាវទៅលក់នឹងបានព្រះបានប្រាក់មកហើយក៏យកប្រាក់ដែលលក់អាវនឹងបានមកទៅកសាងវត្តពពារាមឈ្មោះថាវត្តពពារាមនឹងទីសេនាសនៈយាយវិសាខាលក់អាវនឹងមកយកទៅកសាងវត្តពពារាមប្រគេនដល់ព្រះអញ្ចឹងទៅនឹងអ្នកធ្វើបច្ច័យ4ហើយដល់អាសត់ថ្ងៃយាយវិសាខានៅឋានតោសិតដែរញោមហើយញោមណាចង់ឃើញធ្វើបុណ្យអញ្ចឹងទៅសាធវោឯអស់សាធសពបរោះទាំងឡាយផន្តេបពុតប្រមហាថែរចម្រើនការរំគាយនៅបុណ្យបច្ច័យ4អំពីរបៀបវរៈនៃពុគ្គលិដ្ឋឋានទេសនាមកប្រមាណប៉ុណ្ណេះសូមទានប្រមហាថែជ្រាបតាសវៈចណងអហង្សតវាអនុត្តរៈមនាលតិគុណម្ចាស់ព្រះអនុថែល្អប្របីថ្លៃថ្លាណាស់ញោមណាផ្នែកខាងបរោះបានដល់អនត្តបណ្ឌិកសេដ្ឋីផ្នែកខាងស្ត្រីបានដល់ឧបាសិកាវិសាស្គាល់ច្បាស់ណាលោកយាយណាស្គាល់ច្បាស់គ្រប់គ្នាណាចង់បានដូចទេចង់ណាអបចង់បានធ្វើបុណ្យបច្ច័យ4ដូចម្ចាស់បុណ្យថ្ងៃហ្នឹងហើយចាំមើលសួរមើលម្ចាស់បុណ្យមានរៀបអបដាប់បច្ច័យ4ហ្នឹងគ្រប់ហើយឬនៅអបបងប្រុសអូនប្រុសញោមប្រុសឲ្យដូចទៅជាអនត្តបណ្ឌិកសេដ្ឋីទទួលយកម្ចាស់បុណ្យហើយស្រីឲ្យដូចឧបាសិកាវិសាខាយកហ៎បើយកតសួរសិនបើថាមានគ្រប់អាហ្នឹងបានជ័យវរៈបច្ច័យគ្រឿងស្លៀកពាក់យើងបានរៀបចំគ្រឿងស្លៀកពាក់នៅក្នុងកម្មវិធីបុណ្យយើងនឹងមានឯអត់បានដល់អ្វីស្បង់ស្បៃត្រៃជីវរមែនណាបណ្ឌបាតបច្ច័យគ្រឿងហូបចុកប្រគេនដល់បកណាម្ចាស់គ្រប់ព្រះអង្គនឹងជូនចំពោះភ្ញៀវកិត្តិយសមានឯអត់មានទៀតសេនាសនៈបច្ច័យមានកន្ទេលខ្នើយភួយមុងអាហ្នឹងរបស់គេហៅថាមានតាមប្រភេទនៃសេនាសនៈណាមានអោការសេនាសនៈសន្ធតសេនាសនៈមញ្ចៈបៃថសេនាសនៈនឹងជាដើមមានទេកទេលភួយខ្នើយអីជាដើមឥឡូវហ្នឹងក៏កំពុងតែធ្វើដែរបានជួលរោងយ៉ាងស្អាតមករៀបចំកម្មវិធីបុណ្យបើមិនឲ្យលុយគេមិនយកមករៀបអញ្ចឹងឯងមែនណាអាហ្នឹងឈ្មោះថាម្ចាស់ដើមទានប្រធានដើមបុណ្យបាននឹងកំពុងធ្វើសេនាសនៈទានដល់លោកយាយលោកតាស្ដាប់បទទេសនាផងដែរទី4កលៀនអភេសជ្ជបច្ច័យឆ្នាំកែរោគសពគ្រប់បែបយ៉ាងមានទេមានទៀតអញ្ចឹងឃើញថាបច្ច័យ4ថ្ងៃនេះគ្រប់អញ្ចឹងណោះអូត្រឹមត្រូវទៅតាមព្រះវិន័យអកិច្ចត្រឹមត្រូវណាតាមដល់ដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកមកថាបច្ច័យ4ណាអត់មានទេហ្នឹងប្រកែកគ្នាហ្នឹងមានទេតិចបើកទៅអត់មានហើយដាក់ឆ្នាំអីឲ្យលោកហើយយំដាក់ឆ្នាំរៀអនុថែដឹងអនុថែពេលម៉ោង12យប់ធ្វើទុកដល់អាត្មាល្អូតាមបោះវត្តជក់ថាម៉ោង12ម៉ោង1ឡើងចុកពោះលមូលបកាច់រពធោត្រាប់តែបើកស្លាដកញោមមើលទៅប៉ារាអត់មានឆ្នាំតេត្រាសោះឥឡូវម្ចាស់បុណ្យថ្ងៃហ្នឹងថាដាក់ឆ្នាំរៀឲ្យអនុថែអញ្ចឹងត្រូវហើយអូឆ្នាំបាត់រៀណាហ្នឹងហ่ะដោយអំណាចនៃការប្រពន្ធធ្វើឲ្យនៅកម្មវិធីបុណ្យបច្ច័យ4នេះណាអានិសង្សទាំងឡាយទាំងពួងសេចក្តីសុខទាំងបច្ចុប្បន្នសេចក្តីសុខនាអនាគតជាតិរមែងប្រជុំចុះកើតមានឡើងដល់កូនចៅប្រុសស្រីបុត្រធីតាប្រសាបង្កើតទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃចំណាយទ្រព្យធនដ៏ច្រើនប្រើកាយដើម្បីយកបុណ្យប្រើវាចាដើម្បីយកបុណ្យប្រើចិត្តដើម្បីយកបុណ្យស្ថិតនៅក្នុងបុណ្យបច្ច័យ4នេះដដែលរមែងទទួលបានសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខគ្រប់ជាតិកំណើតអបាយភូមិមិងមានន័យថាអបាយភូមិគឺបាត់ណា
អ្នកដែលបានធ្វើនៅបុណ្យបច្ច័យ4ហ្នឹងយ៉ាងហើយសូមឲ្យកូនប្រុសកូនស្រីបុត្រធីតាប្រសាបង្កើតទាំងអស់លោកយាយលោកតាមហាសប្បុរសទទួលត្រេកអរអនុមោទនាបុណ្យកុសលដែលកើតឡើងអំពីកម្មវិធីបុណ្យបច្ច័យ4គម្រប់ខួប3ឆ្នាំនៅក្នុងវេលាគ្រានេះសូមអនុមោទនាចប់ហើយប៉ុណ្ណឹងឯងធរណាប៉ណ្ណឹងល្មមហើយណាມັນប៉ះពាល់ទេហ៎ប៉ិននិយាយឲ្យមែនតែនសំដែងធွာចប់ហើយប៉ិនមិនតាន់ឃើញមុខអ្នកនិមន្តអ្នកនិមន្តបងប្រុសនេះហ៎អីមែនទេអ្នកទេទៅអាត្មានោះណាទៅខាវបាត់ហ៎អេឮសំឡេងដូចជាក្មេងទៅតាហ្នឹងហើយមែនញោមប្រុសនេះណាហ្នឹងហើយគាត់អ្នកទេទៅនិមន្តឥឡូវមកបានដូចចិត្តដូចបំណងហើយរៀបចំកម្មវិធីត្រឹមត្រូវទៅតាមរបៀបវិរៈនៃកម្មវិធីបន្ទាត់ញោមប្រុសទេញោមប្រុសនោះអ្ហ៎អីអូយស្ដាប់សំឡេងទៅប្រហែល7 10យេលឺឈាមអាមអីទេហ្នឹងហើយមកប៉ណ្ណឹងទៅចោះប្រជុំនៅអានិសង្ឃសូមឲ្យញាតិញោមមហាសប្បុរសទាំងអស់ទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខជាពិសេសបាលសិកាណៃផនសូមឲ្យគាត់បានទៅកើតក្នុងទីសុខទីចម្រើនកាលណាបើបានទៅកើតក្នុងទីសុខទីចម្រើនសោយសុខនៅរតនៈសម្បត្តិផ្សេងផ្សេងហើយបែរភក្ងាកក្រោយឲ្យពរសព្វសាធុការមកដល់កូនចៅប្រុសស្រីបុត្រធីតាប្រសាបង្កើតលោកយាយលោកតាអ្នកមានជីវិតរស់នៅសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនកូនចៅប្រកបអាជីវកម្មជួញដូររកស៊ីឲ្យរឹងរឹតតែមានបានកើតកាលវាគុំតិចតិជុំសុខដុមរមនាមូលមិត្តបងប្អូនកូនចៅដំណាំដាំដុះដាក់ចុះដុះឡើងឲ្យជួបទៅពុទ្ធពរទាំងឡាយ4ប្រការប្រាថ្នាយ៉ាងណាយ៉ាងណាក៏សូមឲ្យបានសម្រេចទៅតាមចេតនាកម្មរៀងរៀងខ្លួនអនុមោទនាពធទេសនាសន្មតថាបញ្ចប់តែប៉ុណ្ណេះឯងអីវ៉ាំងសូមអរព្រះគុណនិងអរគុណចំពោះការតាមដានស្ដាប់ដោយយកចិត្តទុកដាក់សូមរង់ចាំស្ដាប់នៅសំឡេងព្រះធម៌ដែលសម្ដែងដោយព្រះភិក្ខុធម្មបញ្ញោតោសុំបញ្ញានៅថ្ងៃស្អែកជាបន្តទៀតសូមពុទ្ធបរិស័ទទំនាក់ទំនងមកកាន់ព្រះភិក្ខុធម្មបញ្ញោតោសុំបញ្ញាដើម្បីបូជាបច្ច័យផ្សព្វផ្សាយសំឡេងព្រះធម៌និងទទួលបានដំណោះស្រាយផ្សេងៗតាមបែបព្រះពុទ្ធសាសនាតាមរយៈទូរស័ព្ទលេខ085លេខ7 66 66លេខ8និង0 97 777 64 70ឬមកជួបព្រះអង្គដោយផ្ទាល់នាគាត់លេខ1វត្តបទុមរតនៈដីដុសក្រុងកំពង់ចាម